ំស៊ីវិលសំឡេងសង្គមស៊ីវិលគឺជាការផ្សាយរបស់គណៈកម្មាធិការ Confrel សហការជាមួយអង្គការសមាគមមិនមែនរដ្ឋាភិបាលមួយចំនួននៅក្នុងព្រះរាជាណាចក្រកម្ពុជាសំឡេងសង្គមស៊ីវិលមានគោលបំណងប្រមូលផ្តុំមតិយោបល់ទស្សនៈការវិភាគការសង្កេតឃ្លាំមើលនិងផ្តល់ព័ត៌មាននានាក្នុងការចូលរួមស្ថាបនាសង្គមទៅឬមិនទៅហេទៅឬមិនទៅទៅធ្វើអីវាមានសារៈសំខាន់ណាស់សម្រាប់ពួកយើងកម្មវិធីនេះរៀបចំឡើងក្នុងគោលបំណងជំរុញយុវជនឲ្យចូលរួមក្នុងវិស័យនយោបាយជាពិសេសក្នុងដំណើរការបោះឆ្នោតប្រសិនបើយុវជនយុវនារីមានចំណាប់អារម្មណ៍ក្នុងកម្មវិធីសូមចូលរួមជាមួយកម្មវិធីយើងរៀងរាល់ព្រឹកថ្ងៃសៅរ៍ចាប់ពីម៉ោង 7:30 នាទីដល់ម៉ោង 8:30 នាទីព្រឹកជនគួរធ្វើយ៉ាងណាដើម្បីឲ្យខ្លួនមានតម្លៃក្នុងសង្គមដើម្បីឲ្យយុវជនមានតម្លៃនៅក្នុងសង្គមយុវជនត្រូវតែធ្វើអត្តចរិតឲ្យបានសមជាពលរដ្ឋល្អយុវជនត្រូវតែព្យាយាមធ្វើការតាមដានរាល់ការដឹកនាំរបស់អ្នកនយោបាយអ្នកដឹកនាំហើយត្រូវចេះលើកយកបញ្ហាដែលធ្វើឲ្យរាំងស្ទះដល់ការអភិវឌ្ឍប្រទេសជាតិមកធ្វើការជជែកពិភាក្សាជាមួយក្រុមឬអង្គការសមាគមដទៃទៀតឬជាមួយអ្នកនយោបាយតាមក្របមធ្យោបាយដូចជាចូលរួមក្នុងវេទិកានានាដែលរៀបចំឡើងដោយអង្គការសង្គមស៊ីវិលគណៈបកនយោបាយនិងរដ្ឋាភិបាលជាដើមយុវជនត្រូវតែធ្វើជាមនុស្សគំរូដល់អ្នកជំនាន់ក្រោយក្នុងការចូលរួមកិច្ចអភិវឌ្ឍសង្គមការប្រឆាំងការជួញដូរមនុស្សការសេពគ្រឿងញៀនគ្រឿងស្រវឹងលបាយស៊ីសងនិងចូលរួមប្រយុទ្ធប្រឆាំងអំពើពុករលួយនៅពេលគ្រប់អាយុ18ឆ្នាំយុវជនត្រូវតែព្យាយាមបំពេញកាតព្វកិច្ចរបស់ខ្លួនជាពលរដ្ឋគឺត្រូវតែចុះឈ្មោះនិងទៅបោះឆ្នោតជ្រើសរើសតំណាងរបស់ខ្លួនទៅតាមឆន្ទៈដោយមានការពិចារណានិងថ្លឹងថ្លែងឲ្យបានម៉ត់ចត់ក្រោយពេលបោះឆ្នោតយុវជនត្រូវតែខិតខំសង្កេតតាមដានឃ្លាំមើលសកម្មភាពអនុវត្តរបស់មន្ត្រីជាប់ឆ្នោតរាជរដ្ឋាភិបាលដើម្បីចូលរួមវាតម្លៃលើលទ្ធផលនៃសកម្មភាពទាំងនោះហើយផ្ដល់ព័ត៌មានទាំងនេះទៅដល់អ្នកបោះឆ្នោតដទៃទៀតសម្រាប់ធ្វើជាទុនពិចារណាក្នុងការសម្រេចចិត្តបោះឆ្នោតលើកក្រោយៗទៀតយុវជនត្រូវតែខិតខំបង្កើនចំណេះដឹងនិងកសាងសមត្ថភាពផ្ទាល់ខ្លួនបន្ថែមទៀតយុវជនស្រឡាញ់ជាតិឆ្លៀតទៅបោះឆ្នោតតាមឆន្ទៈផលិតដោយ Confrel សូមជម្រាបសួរប្រិមិត្តដែលកំពុងធ្វើការតាមដានស្ដាប់ការផ្សាយសម្លេងសង្គមស៊ីវិល VOC ជាទីមេត្រីព្រឹកនេះផងដែរគឺជាកម្មវិធីទៅឬមិនទៅដែលមានផ្សាយជារៀងរាល់ថ្ងៃសៅរ៍សប្ដាហ៍ទី1និងសប្ដាហ៍ទី2ចាប់ពីម៉ោង 7:30 នាទីរហូតដល់ម៉ោង 8:30 នាទីព្រឹកតាមរយៈវិទ្យុសម្បុកឃ្មុំ FM 105 MHz ក៏ដូចជាតាមរយៈ Facebook Page របស់ Confrel ដោយប
ប្រើដោយវិធីសាស្ត្រងាយៗលោកអ្នកគ្រាន់តែចូលទៅកាន់ Facebook ផ្ទាល់ខ្លួនរបស់លោកអ្នករួច search រកពាក្យថា Comfrel ដោយវាអក្សរ C O M F O E L នោះលោកអ្នកនឹងឃើញការផ្សាយផ្ទាល់របស់យើងខ្ញុំនៅក្នុងព្រឹកនេះផងដែរជាមួយគ្នាផងនោះបើសិនជាលោកអ្នកមានជាមតិយោបល់ឬចោលឬក៏សំណួរផ្សេងៗមកកាន់កម្មវិធីយើងខ្ញុំលោកអ្នកអាចធ្វើការខលទូរស័ព្ទមកលេខទូរស័ព្ទចំនួន3ប្រព័ន្ធទី1គឺ012 43 34 37និងប្រព័ន្ធទី2 016 54 43 98និងប្រព័ន្ធទី3នោះគឺ015 72 41 71ជាមួយគ្នានោះទន្ទឹមនឹងនោះផងដែរបើសិនជាលោកអ្នកមិនធ្វើការខលចូលរួមតាមរយៈលេខទូរស័ព្ទ3ប្រព័ន្ធនេះទេលោកអ្នកក៏អាចធ្វើការ comment នៅក្នុងផ្នែកខាងក្រោមនៃការ live ផ្ទាល់របស់យើងខ្ញុំនៅក្នុងព្រឹកនេះផងដែរជាមួយគ្នានេះព្រឹកសម្រាប់ព្រឹកថ្ងៃសៅរ៍នេះដែលប្រធានបទដែលយើងនឹងលើកយកមកពិភាក្សាគឺទាក់ទងជាមួយនឹងយុវជននិងការអនុវត្តច្បាប់ដោយយើងមានវាគ្មិនចំនួន3រូបនៅក្នុងព្រឹកនេះដែលទី1គឺកញ្ញាចិនរស្មីកញ្ញាគឺជានិស្សិតផ្នែកនីតិសាស្ត្រសូមជំរាបសួរកញ្ញាចា៎និងទី2គឺលោកពតកលការលោកគឺជាស្ថាបនិកនៃកម្មវិធីសប្បុរសធម៌កម្ពុជា CEC សូមជំរាបសួរលោកកលការនិងទី3គឺលោកសួនម៉ៃសុផាណាលោកគឺជានិស្សិតផ្នែកព័ត៌មានវិទ្យាសូមជំរាបសួរលោកផាណាបាទសួរចា៎ជាមួយគ្នាផងដែរប៉ះសិនចា៎សូមអធិស្ឋានចំពោះការមានសំឡេងរំខានមុននឹងយើងធ្វើការសួរសំណួរទៅកាន់វាគ្មិនតាក់ទងជាមួយនឹងប្រធានបទនៅព្រឹកនេះនាងខ្ញុំក៏សូមឲ្យប្រធានបទជួយបង្ហាញនៅទស្សនៈខ្លះខ្លះជុំវិញក្រោយការបោះឆ្នោតដោយសារតើការបោះឆ្នោតរបស់យើងទើបតែកន្លងផុតទៅมันបានប្រហែលថ្ងៃនេះទេដូច្នេះនាងខ្ញុំសូមឲ្យវាគ្មិនទាំង3រូបជួយបង្ហាញពីទស្សនៈខ្លះខ្លះជុំវិញក្រោយការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឆ្នាំ2018នេះសូមដំបូងទៅលោកកលការបាទបាទសូមអរគុណបាទយើងដឹងហើយការបោះឆ្នោតឆ្នាំ2018ដែលយើងប្រព្រឹត្តទៅនៅថ្ងៃទី29ខែកក្កដាចំថ្ងៃអាទិត្យនេះគឺបានប្រព្រឹត្តទៅចប់ជាស្ថាពរដោយយើងឃើញថាតែមុននឹងឈានដល់ការបង្ហាញពីអ្វីដែលជាការយល់ឃើញរបស់ខ្ញុំតទៅទៅនឹងការបោះឆ្នោតសូមបញ្ជាក់ផងដែរថាតទៅនឹងការបោះឆ្នោតនេះបើយើងមិនរាប់ចូលដែលរៀបចំដោយអាជ្ញាធរមដសុននៅក្នុងការសិកជាតិស្ដីពីកម្ពុជាសម្រាប់ការបោះឆ្នោតយើងហៅថាអ៊ុនតាហ្នឹងណាកន្លងមកហ្នឹងដែលយើងរាប់ចូលហ្នឹងគឺយើងបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រហ្នឹងគឺចំនួន4លើកហើយ5លើកទាំងនេះហើយបាទហើយចំណែកឯការបោះឆ្នោតជ្រើសរើសសមាជិកប្រតិភិគឺបាន3លើកហើយហើយនឹងការបោះឆ្នោតជ្រើសរើសកបសារាជនីខេត្តក្រុងស្រុកខណ្ឌក៏បានច្រើនបាន2-3លើកដែរបាទបាន2លើកផងដែរអញ្ចឹងចំណែកឯការបោះឆ្នោតជាទូទៅដែលមានការចាប់អារម្មណ៍ដែលមានអ្នកសង្កេតការណ៍ច្រើនទាំងអ្នកសង្កេតការណ៍ជាតិនិងអន្តរជាតិគឺភាគច្រើនគឺការបោះឆ្នោតសកលគឺការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រឬក៏ការបោះឆ្នោតជ្រើសរើសគណៈកម្មការគុំសង្កាត់បាទដែលឡែកការបោះឆ្នោតអាណត្តិទី6នេះយើងឃើញថារដ្ឋាភិបាលក៏ដូចជាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានបង្ហាញថាការរៀបចំនេះប្រព្រឹត្តទៅទៀងទាត់ត្រឹមត្រូវហើយនឹងសេរីដោយរដ្ឋាភិបាលដូចជាគូចបោចាត់ទុកថាការបោះឆ្នោតនេះគឺគ្មានការគម្រាមកំហែងពីបុគ្គលណាទេបាទហើយមួយវិញទៀតផងដែរនោះក៏យើងឃើញមានក៏មានការចូលរួមពី
អ្នកសង្កេតការអន្តរជាតិផងដែរត្បិតថាការបោះឆ្នោតលើកនេះมันមានអ្នកសង្កេតការអន្តរជាតិច្រើនដូចមុនៗប៉ុន្តែលើកនេះក៏មានអ្នកសង្កេតការអន្តរជាតិដែរដែលមានមកពី6ប្រទេសមានឥណ្ឌាឡាវវៀតណាមថៃបាទម៉ាឡេស៊ីរុស្ស៊ីបាទមាន6ប្រទេសហ្នឹងមកសង្កេតការបាទហើយទន្ទឹមនឹងលទ្ធផលនេះគឺយើងមានឃើញមានការជំរុញចម្រាស់គ្នាច្រើនពីព្រោះបណ្ដាប្រទេសសេរីបណ្ដាប្រទេសមហាអំណាចទាំងសេដ្ឋកិច្ចទាំងមហាអំណាចយោធាមួយចំនួនហ្នឹងក៏បានច្រានចោលទាត់ចោលនៅលទ្ធផលរបស់ឆ្នោតប៉ុន្តែប្រទេសមួយចំនួនដូចជាចិនរុស្ស៊ីឡាវវៀតណាមបានទទួលស្គាល់នៅលទ្ធផលនេះបាទអញ្ចឹងយើងឃើញថាវានៅមានភាពចរុចចរាស់ច្រើនអំពីការដែលទទួលស្គាល់លទ្ធផលរបស់ឆ្នោតនិងការដែលមិនទទួលស្គាល់លទ្ធផលរបស់ឆ្នោតបាទហើយដូចនេះក៏យើងមិនទាន់ហ៊ាននិយាយថាតើការបោះឆ្នោតរបស់យើងវាអត់ទាន់ថាទទួលយកបានឬក៏មិនទទួលយកបានយ៉ាងម៉េចទេយើងកំពុងតែតាមដានបន្តពីព្រោះថានេះគ្រាន់តែជាលទ្ធផលបរិសុទ្ធលទ្ធផលផ្លូវការមិនទាន់ចេញជា final ទេមិនទាន់ចេញជាផ្លូវការទេអញ្ចឹងយើងកំពុងតែតាមដានថាតើជំរឿថាតើគូចបក៏ដូចជារដ្ឋាភិបាលមានការឆ្លើយតបយ៉ាងម៉េចជាមួយនឹងមតិមួយចំនួនដែលគេថាមិនទទួលស្គាល់ចំណែកឯមតិមួយចំនួនទទួលស្គាល់យើងកំពុងតាមដានមើលទាំងអស់គ្នាចំណែកឯគណៈបកតូចតូចដតីគឺហាក់ដូចជាស្ងាត់ដោយមិនបានបញ្ចេញនៅស្អីខ្លាំងការឬក៏សំឡេងរបស់ខ្លួនប៉ុន្តែទោះបីជាយ៉ាងណាមិញការដែលមិនបានបញ្ចេញសំឡេងវាហាក់ដូចជាបានបកសញ្ញាមួយថាគ្រប់ត្រួតទៅហើយពីព្រោះបើសិនបើគាត់មិនគ្រប់ត្រួតគាត់ប្រកាសជានិយាយប៉ុន្តែដោយសារតែគាត់មិនគ្រប់ត្រួតក៏គាត់មិនបានបញ្ចេញសំឡេងប៉ុន្តែទោះបីយ៉ាងណាក៏មានគណៈបកមួយឬគេហៅគណៈបកអំណាចខ្មែរប្រកាសថាមិនទទួលស្គាល់ដែលជាគណៈបកមួយស្ថិតនៅក្នុងគណៈបកជាច្រើននៅក្នុងការចូលរួមប្រកួតប្រជែងរបស់ឆ្នោតនឹងហើយគណៈបកអូលីវីហើយសព្វនបីជាដៃខ្លួនក៏មិនទាន់អាចនិយាយបានថាទទួលស្គាល់មិនទទួលស្គាល់បានទេកំពុងតែចាំមើលយន្តការដោះស្រាយមិនដឹងរបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតនៅឡើយបាទតទៅទៅនឹងរឿងនេះផងដែរមានមតិយុវជនយើងខ្លះឬក៏មានមតិរបស់ប្រជាជនយើងខ្លះគាត់បានប្រៀបធៀបធ្វើការប្រៀបធៀបរវាងការបោះឆ្នោតប្រទេសកម្ពុជាដែលទោះបីជាលទ្ធផលប្រសើរប៉ុន្តែគូចបោបានបង្ហាញឲ្យដូចជាមាន 80% ជាង 82% បាទអញ្ចឹងបានប្រៀបធៀបជាមួយនឹងបណ្ដាប្រទេសមួយចំនួនទូយ៉ាងប្រៀបធៀបផ្ទាល់ជាមួយនឹងប្រទេសបារាំងដែលការបោះឆ្នោតរដ្ឋាភិបាលកន្លងទៅមានតែ 50% ជាងទេបើធៀបជាមួយយើងគឺខកដាច់ប៉ុន្តែហេតុអ្វីបានជារដ្ឋាភិបាលគេអន្តរជាតិទទួលស្គាល់ប្រជាជនដូចមានធ្វើការមិនពេញចិត្តជាមួយនឹងលទ្ធផលនេះទេផ្ទុយមកវិញប្រទេសកម្ពុជាយើងមានលទ្ធផលបោះឆ្នោតដល់ទៅ 80% បើជាប្រជាជនមួយចំនួនមិនខ្លួនឯងមួយចំនួនក៏មិនទទួលស្គាល់បរទេសមួយចំនួនក៏មិនទទួលស្គាល់បើមែនទេទៅការបោះឆ្នោតការគេហៅថាការធ្វើនៅ questionnaire ការធ្វើនៅ design នៅ tool ក្នុងការវាតម្លៃពីប្រទេសមួយទៅប្រទេសមួយដោយសារលក្ខខណ្ឌប្រទេសលក្ខខណ្ឌនយោបាយផ្សេងគ្នាលក្ខខណ្ឌនៃកម្រិតចំណេះដឹងប្រជាជនផ្សេងគ្នាលក្ខខណ្ឌនៃឥទ្ធិពលនយោបាយផ្សេងគ្នាអញ្ចឹងការ design នៅការធ្វើ questionnaire ដើម្បីវាតម្លៃថាតើប្រទេសហ្នឹងទទួលយកបានឬអត់ទទួលយកបានអត់ការគេហៅថាចំនួននៃការបោះឆ្នោតឬក៏អត្រាភាគរយនៃការបោះឆ្នោតវាគ្រាន់តែជាតួលេខមួយជ្រុងទេតែរឿងផ្សេងទៀតនឹងមានការស្ទាបស្ទង់បន្ថែមទៀតថាតើលទ្ធផលនោះយើងអាចទទួលយកបានកម្រិតណាបាទមួយទៀតផងដែរនោះការបោះឆ្នោតនេះផងដែរគឺលើកអាណត្តិនេះហាក់ដូចដែលខ្ញុំសង្កេតមើលឃើញទៅវាហាក់ដូចជាស្ងាត់ខ្លាំងព្រោះនៅពេលដែលលទ្ធផលបោះឆ្នោតចេញមកប្រជាជនដូចជាធម្មតាប្រជាជនហាក់ដូចជាបានទីតុករួចស្រេចហាក់ប្រជាជនរបស់យើងហាក់ដូចជាមានសមត្ថភាពខ្ពស់ក្នុងការទីតុករួចស្រេចថាលទ្ធផលនេះបានទៅគណៈបកណាអញ្ចឹងគាត់ដូចមានការភ្ញាក់ផ្អើលគាត់ដូចជាមានត្រូវខ្សែកគេហៅថាអារម្មណ៍ថា surprise អារម្មណ៍ថារំភើបណាប
បើវាខុសពីបណ្ដាប្រទេសមួយចំនួនទោះបីជាគណៈបកណាឆ្នះគណៈបកណាចាញ់តែប្រជាជនអូអូសាទរក៏គិតក៏ក្រែងពីប្រទេសជាងទៅផ្អើលពេញប្រទេសយើងការបោះឆ្នោតរើសអ្នកដឹកនាំប្រទេសទាំងមូលបែរជាប្រជាជនស្ងាត់ស្ងៀមគ្មានទៅចាញ់ប្រតិកម្មតទៅនឹងការបោះឆ្នោតហ្នឹងប៉ុន្តែឃើញមានការសាទរដែរអំពីគណៈបកសកម្មជនគណៈបកកណ្ដាលណៃដែលជាគណៈបកជាប់ឆ្នោតហ្នឹងបាទចាអរគុណលោកកលកាសម្រាប់អ្នកនាងសំតោះសម្រាប់កញ្ញាចិនអ្នកស្មីវិញតើកញ្ញាយល់បែបណាដែរចំពោះការយល់ឃើញរបស់កញ្ញាចាសម្រាប់ខ្ញុំផ្ទាល់ការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រសម្រាប់អាណត្តិទី6ឆ្នាំ2018យើងនេះដែលទៅតែកន្លងផុតទៅថ្មីថ្មីដែរទេថ្ងៃទី29ខែកក្កដាសម្រាប់នាងខ្ញុំផ្ទាល់សង្កេតឃើញថាអ្នកខ្ញុំមិនខុសពីលោកកុលការមកនេះដែលគាត់បានលើកឡើងថានៅក្នុងស្រុកយើងវាហាក់បីដូចជាបន្ទាប់ពីលទ្ធផលបដិហាសនចេញមកហាក់បីដូចជាសកម្មភាពមានភាពស្ងប់ស្ងាត់អត់មានមិនពេញចិត្តអត់មានសកម្មភាពណាមួយដែលតវ៉ាទៅនឹងលទ្ធផលដែលថាមានតែគណៈបកមួយដែលគាត់ទទួលបានសម្លេងទទួលបានអាសនៈច្រើនលឹះលុបបំផុតហ្មងអត់មានគណៈបកណាដែលអាចចូលទៅក្នុងរដ្ឋសភាជាមួយគាត់បានប៉ុន្តែដោយឡែកយើងក៏លេខទៅមើលក្រៅប្រទេសប្រទេសមួយចំនួនដែលនៅជុំវិញយើងគាត់ហាក់បីដូចជាមិនពេញចិត្តទៅនឹងលទ្ធផលដែលប្រទេសកម្ពុជាយើងទៅតបឆ្នោតរួចហ្នឹងគាត់ថាប្រទេសយើងមិនជាប្រទេសដែលជាប្រទេសលទ្ធិប្រជាធិបតេយ្យមានការគាបសង្កត់អីជាដើមនេះគឺជាទស្សនៈរបស់ប្រទេសមួយចំនួនដែលគាត់យល់ឃើញបែបនេះហើយក៏មានប្រទេសមួយចំនួនទៀតដែលលោកកុលការបានលើកអំអញមិញដែលគាត់ចូលរួមសង្កេតការណ៍នៅក្នុងគណៈពេលបោះឆ្នោតហ្នឹងក៏គាត់បានគាំទ្រជាមួយនឹងការបោះឆ្នោតរបស់យើងផងដែរគាត់ថាអត់មានការគាបសង្កត់ដំណើរការទៅរលូនល្អហើយលទ្ធផលអ្នកចូលរួមបោះឆ្នោតក៏មានច្រើនដល់ទៅ 82% ហេតុដូចនេះហើយយើងអាចសង្កេតឃើញថាវាប្រព្រឹត្តទៅបានយ៉ាងរលូនហើយក៏បញ្ចប់ទៅដោយភាពស្ងប់ស្ងាត់ល្អផងដែរចា៎ចាអរគុណកញ្ញាចន្ទអ្នកស្មីសម្រាប់លោកសុផាន់ណាវិញតើលោកយល់ឃើញបែបណាដែរបាទអរគុណសម្រាប់ខ្ញុំវិញខ្ញុំយល់ឃើញថាបោះឆ្នោតនេះគឺមានភាពសកម្មមែនបើថាតាំងពីការបោះឆ្នោតក៏មិនសូវមានអ្នកសើមានចូលរួមកោះកក៏មិនសូវមានថាមានបញ្ហាអីកើតឡើងក្នុងមណ្ឌលឬក៏ក្នុងការិយាល័យបោះឆ្នោតមួយក៏មិនសូវមានបញ្ហាអីកើតឡើងដែរវាស្ងប់ស្ងាត់ល្អមែនទែនហើយតាំងពីពេលទៅបោះឆ្នោតហើយពេលដឹងលទ្ធផលក៏នៅតែធម្មតាមានថាមានបញ្ហាអីកើតឡើងច្រើនអត់មានដូចអាណត្តិមុនអញ្ចឹងណានឹងសូមមានប៉ុណ្ណឹងចាអរគុណលោកផាន់ណាងាកមកចូលកាន់ចូលមកកាន់កម្មវិធីរបស់យើងសំណួរមកកាន់កម្មវិធីរបស់យើងវិញតកតងជាមួយនឹងយុវជននឹងការអនុវត្តច្បាប់សំណួរដំបងរំផត់ដែលនាងខ្ញុំសួរសូមសួរទៅកញ្ញាចិនរស្មីមុនតើការអនុវត្តច្បាប់មានន័យយ៉ាងដូចម្ដេចហើយបុគ្គលណាខ្លះដែលគាត់មានទូនាទីក្នុងការអនុវត្តច្បាប់នេះចាអរគុណបើយើងនិយាយពីការអនុវត្តច្បាប់យើងដឹងថាប្រទេសអនីតរដ្ឋគឺជាប្រទេសមួយដែលប្រកាន់គោលការណ៍គោរពច្បាប់ប្រជាពលរដ្ឋគ្រប់រូបត្រូវគោរពច្បាប់ទាំងអស់គ្នាការគោរពច្បាប់គឺយើងត្រូវយកច្បាប់ជាធំព្រោះប្រទេសនីមួយៗប្រកាសច្បាប់មកដើម្បីគ្រប់គ្រងរៀបចំសណ្ដាប់ធ្នាប់សន្តិសុខសង្គមជូនទៅដល់ប្រជាពលរដ្ឋហេតុនេះហើយអ្នកដែលបំពានច្បាប់គឺគាត់ត្រូវទទួលខុសត្រូវនៅអំពើរបស់ខ្លួនដែលគាត់បានប្រព្រឹត្តបើយើងនិយាយអំពីតួអង្គដែលគាត់ទៅជាអ្នកអនុវត្តច្បាប់គឺជាស្ថាប័នតុលាការដែលគាត់ជាអ្នកអនុវត្តច្បាប់ហើយអ្នកប្រតិបត្តិច្បាប់គឺជាកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទដែលយើងមាននគរបាលយុទ្ធធរមានកងកម្លាំងអាវុធហត្ថក៏ដូចជា
យោធាជាដើមហើយបើយើងនិយាយអំពីតើអ្នកណាគេដែលមានតួនាទីចូលរួមក្នុងការគ្រប់ច្បាប់ចាត្រង់ចំណុចនេះផងដែរគឺប្រជាពលរដ្ឋគ្រប់រូបមិនប្រកាន់និន្នាការគណៈបញ្ញោបាយមិនប្រកាន់ពណ៌សម្បុរជាតិសាសន៍ណាទេគឺគ្រប់រូបទាំងអស់ដែលជាប្រជាពលរដ្ឋខ្មែរគឺត្រូវគ្រប់ច្បាប់ទាំងអស់ចាអរគុណកញ្ញាសម្រាប់លោកកលការវិញតើទៅមួយសំណួរនេះតើលោកយល់បែបណាដែរថាអត្តន័យថាការអនុវត្តច្បាប់នេះមានន័យដូចម្ដេចហើយបុគ្គលណាដែលមានតួនាទីក្នុងការអនុវត្តបាទការការអនុវត្តច្បាប់ចាំតែលើការគ្រប់ច្បាប់ការដែលយើងមានលទ្ធភាពធ្វើអ្វីៗបានច្រើនប៉ុន្តែអនុលោមតាមច្បាប់មិនឲ្យឆ្ងាយពីច្បាប់ហើយប៉ុន្តែវាមិនជាការខ្លាចច្បាប់ទេបាទការអនុច្បាប់នេះមិនបន្តថាការអនុវត្តការខ្លាចច្បាប់ទេមានន័យថាឧទាហរណ៍ថាប្រជាជនគាត់ជិះម៉ូតូហើយគាត់អត់ពាក់មួកសុវត្ថិភាពគាត់ឃើញផ្លូវនឹងមានប៉ូលីសគាត់ខ្លាចប៉ូលីសបាទអានេះមិនមែនមានន័យថាជាការខ្លាចច្បាប់ទេណាអញ្ចឹងការអនុច្បាប់នេះគឺជាការគោរពច្បាប់ការធ្វើអ្វីៗអនុលោមតាមច្បាប់បាទហើយច្បាប់ត្រូវតែនីបម្រើផលប្រយោជន៍ដល់ប្រជាពលរដ្ឋដល់សង្គមបាទពីព្រោះជាទូទៅមុននឹងធ្វើច្បាប់មួយចឹងវាមានយន្តការក្នុងការធ្វើច្រើនវាមានការធ្វើសេចក្តីព្រាងច្បាប់ដោយស្នើដោយក្រសួងជំនាញហើយដាក់ទៅក្នុងគណៈកម្មការជំនាញរបស់រដ្ឋសភាហើយបានប្រជុំសម្រេចក្នុងរដ្ឋសភារួចហើយបានសូមអនុសាសន៍ពីខាងព្រឹទ្ធសភាជាដើមបើសួរថាតើអ្នកណាជាអ្នកអនុវត្តឬក៏គោរពច្បាប់ខ្ញុំគាត់ថាទូទៅទាំងអស់មិនថាតែអង្គព្រះមហាក្សត្រទេគឺសុបៃតាបរិជ្ជវងសានុវងទាំងអស់ក៏ត្រូវតែគ្រប់ព្រះអង្គក៏ត្រូវតែមានកតាបកិច្ចក្នុងការអនុវត្តច្បាប់ដោយប្រជារាស្ត្រសាមញ្ញធម្មតាដែរហើយការអនុវត្តច្បាប់នៅទីនេះគឺមានថាបើសិនបើបុគ្គលណាម្នាក់មានបញ្ហាទំនាស់មួយគ្នាត្រូវប្រឈមមុខជាមួយតឡាការហ្នឹងគឺត្រូវមានមុខស្មើគ្នាមិនមែនថាអូយើងជាអ្នកធំយើងជាកូនអ្នកធំយើងជាចុកខ្សែតឡាយសាច់ឈាមរាជវង្សសាច់ឈាមបងអភិជនអីចឹងទៅត្រូវអង្គុយក៏អីផ្សេងរៀសទៅគឺអត់ទេបើថាត្រូវតឡាការហៅតកោះហៅគឺអង្គុយក៏អីស្មើគ្នាអត់មានឋានៈណាទៅខ្ពស់ទីបជាងហើយអត់មានថាឲ្យសុំពជាពើសុំអីក្នុងការធ្វើជំនុំជម្រះលើបណ្ដឹងរបស់ខ្លួនអីនេះជាដើមបាទចាភ្ជាប់ជាមួយគ្នានេះផងដែរតើសម្រាប់ការយល់ឃើញរបស់លោកការអនុវត្តច្បាប់នៅប្រទេសកម្ពុជាយើងនេះពេលកន្លងមកនេះតើវាផ្ដល់គុណសម្បត្តិនិងគុណវិបត្តិអ្វីខ្លះដែរទេលោកបាទមានច្រើនយើងនិយាយពីគុណវិបត្តិមុនចាស់ចាំយើងឈានដល់គុណសម្បត្តិគុណវិបត្តិទៀតសោតដូចជាច្បាប់មួយចំនួនបានធ្វើប៉ុន្តែព្រោះយើងដឹងថាអ្នកដែលមានកាតព្វកិច្ចក្នុងការរៀបចំតាក់តែងច្បាប់ខាងបញ្ញត្តិនៃច្បាប់នឹងគឺខាងសភារបស់យើងសភារបស់យើងមាន2មានរដ្ឋសភានិងព្រឹទ្ធសភាបាទយើងមិនជាការនិយាយរបស់ខ្ញុំទេសំបីតែរបាយការណ៍ផ្សេងៗរបស់អន្តរជាតិក៏បានលើកឡើងដែរថាភាគច្រើននៃតំណាងរាស្ត្ររបស់យើងធ្វើច្បាប់អីមួយគឺភាគច្រើនគាត់មិនសូវបានចោះមូលដ្ឋានទេបើគាត់ចោះភាគច្រើនគាត់ចោះពរឹងបាក់ជាជាងចោះសួរសុខទុក្ខវិជារាស្ត្រជាជាងចោះសើវេមើលថាតើវិជាពរដ្ឋមានបញ្ហាប្រឈមអីដើម្បីគាត់ងាកសួរក្នុងការធ្វើច្បាប់ស្របតាមតម្រូវការរបស់វិជាពរដ្ឋបាទមានដែរមានមិនមែននិយាយនេះមានថាអត់មានតំណាងរាស្ត្រណាសោះដែលគាត់ចោះទៅមូលដ្ឋានមានប៉ុន្តែគាត់ថាវានៅភាគរយតិចឡើយបាទអញ្ចឹងមានន័យថាការធ្វើច្បាប់មួយមួយភាគច្រើនគ្រាន់តែជាការអង្គុយសម័យគ្រាន់តែជាការអង្គុយយោងតាមរបាយការណ៍នៅទីទួលដែលខ្លួនឯងនឹងមិនបានចុះផ្ទាល់គ្រាន់តែបេះទៅលើរបាយការណ៍ស្គីបេះទៅលើការរីកាបកស៊ូសម័យណាមួយនៃការតទៅនឹងបញ្ហាបច្ចុប្បន្នទៅធ្វើច្បាប់នឹងទៅបាទនឹងជាគុណវិបត្តិទី1គុណវិបត្តិទី2សំបីតែខ្ញុំជានិស្សិតឬក៏កញ្ញាជានិស្សិតផ្នែកច្បាប់អីនឹងពើខ្លះយើងជានិស្សិតក៏មិនដឹងពីអត្ថន័យនៃច្បាប់ក្នុងស្រងផងអញ្ចឹងនៅពេលដែលច្បាប់មួយចេញមកគឺខ្វះយន្តការក្នុងការសុខស្ងាត់ឲ្យប្រជាពលរដ្ឋ
បាទយើងឃើញថាសូម្បីតែខ្ញុំជានិស្សិតខ្ញុំស្វាគមន៍ខ្លួនឯងថាមានច្បាប់មួយចំនួនភាសានៃខ្លឹមសារច្បាប់មួយចំនួនខ្ញុំមិនទាន់យល់ច្បាស់ផងចុះតើមកវិជារិះដែលគាត់រៀនមិនបានដល់កម្រិតបញ្ញាដល់គាត់រៀនជំនាញតែនិយាយយើងមិនមែនមានថាសមត្ថភាពវិជាពលរដ្ឋរបស់យើងបេះទៅលើកាហៅថាកម្រិតអធរនេះជួនកាលសញ្ញាបត្រវាគាត់ជាសញ្ញាបត្រតែយល់តែគាត់ចង់និយាយថាពជាបរដ្ឋមួយចំនួនក៏គាត់មិនទាន់ដឹងដែរថាច្បាប់យើងមានរងហើយបើសួរពជាបរដ្ឋថាបងពូតើក្នុងប្រទេសកម្ពុជាដែលបងជាពជាបរដ្ឋខ្មែរមរុខនោះតើច្បាប់មានប្រមាណហើយច្បាប់ទាំងអស់នោះបងយល់ច្បាប់ឯខ្លះតើគាត់មិនឆ្លើយថាម៉េចនេះយើងគ្រាន់តែសួរលេងណាបាទនេះមួយមួយទៀតនៅពេលដែលធ្វើច្បាប់អីមួយមួយគឺខ្វះគេហៅថាការធ្វើនៅ consultation workshop ឬក៏គេហៅ consultation meeting មានន័យថាសិក្ខាសាលាឬក៏កិច្ចប្រជុំពិគ្រោះយោបល់អញ្ចឹងសំណួរសួរថាតើច្បាប់ទាំងជិត500ច្បាប់ហ្នឹងដែលរដ្ឋាភិបាលយើងបានអនុម័តតាំងពីឆ្នាំ93មករហូតដល់ឥឡូវហ្នឹងថាតើច្បាប់ទាំងអស់ហ្នឹងមានការជជែកដេញដោលជាមួយនឹងវិជាពលរដ្ឋជជែកដេញដោលជាមួយនឹងដៃគូអភិវឌ្ឍជជែកដេញដោលជាមួយនឹងអង្គការសង្គមស៊ីវិលជជែកដេញដោលជាមួយនឹងអ្នកពាក់ព័ន្ធបានប្រមាណលើកហើយតើតើបានយកអនុសាសន៍របស់ពួកគេហ្នឹងទៅបញ្ចុះនឹងច្បាប់ហ្នឹងអ្វីខ្លះបាទហើយមានច្បាប់មួយចំនួនដែលវាមិនមែនជាតម្រូវការរបស់វិជាពលរដ្ឋបែរជាបញ្ចេញលឿនបែរជាបង្កើនយន្តការក្នុងការអនុម័តនឹងលឿនទោះយ៉ាងដូចជាច្បាប់ស្តីពីប្រឆាំងអ្នកដែលមិនទទួលស្គាល់របបប្រល័យពូជសាសន៍តែប្រមាណខែមួយខែចេញបាត់ចំណែកឯច្បាប់មួយចំនួនដែលយើងត្រូវការដែរវាជារដ្ឋត្រូវការឲ្យចេញឲ្យលឿនលឿននេះច្បាប់ខ្លះទុកដល់ជិត10ឆ្នាំអត់ទាន់បានចេញបាទវាគ្រាន់តែជាស្តីព្រៀងទុកនៅក្នុងដៃរបស់ក្រសួងសម័យឡើយបាទហើយមួយទៀតគុំវិបត្តិមួយទៀតយើងអនុវត្តចោលជារឿងយើងបានតាក់តែងច្បាប់ហើយយើងបានសិក្សាវិជាពលរដ្ឋច្បាប់អនុវត្តច្បាប់ជារឿងល្អហើយប៉ុន្តែបើសិនបើច្បាប់ទាំងអស់នោះបកាត់ឡើងគ្រាន់តែជាការការពារនៅបពុរិយមការពារនៅផលប្រយោជន៍អភិជនក៏វាមិនមានន័យសម្រាប់ការអនុវត្តច្បាប់ដែរពីព្រោះប្រជាពលរដ្ឋខ្មែរ15លាននាក់បែរជាកសាងធ្វើច្បាប់នោះមកប្រយោជន៍តែសម្រាប់មួយក្រុមតូចអញ្ចឹងក៏វាមានន័យថាវាមិនមែនជាច្បាប់នីតិរដ្ឋមួយដែលល្អទេវាគ្រាន់តែជាច្បាប់ខៅនីតិបកឬក៏នីតិពួកច្រើនជាងបាទវាប្រសើរជាងនីតិរដ្ឋចា៎បាទតើតើនឹងគុណសម្បត្តិទៅវិញទោះបីជាច្បាប់របស់យើងដែលអន្តរជាតិដែលប្រជាជនខ្លួនឯងក៏ទទួលស្គាល់ថាការអនុវត្តច្បាប់ការអនុវត្តច្បាប់មានកម្រិតប៉ុន្តែក៏យ៉ាងហោចក៏ធ្វើឲ្យបុគ្គលទាំងឡាយទាំងប្រជាពលរដ្ឋទាំងសកម្មជនគណៈបកយោបាយទាំងរដ្ឋាភិបាលមិនអាចជិះសេះម្លេះដែរយ៉ាងហោចក៏ត្រូវគិតថាទោះបីជាច្បាប់នឹងល្អមិនល្អប៉ុន្តែត្រូវគិតថាវាមានសំណាញ់ច្បាប់មួយអញ្ចឹងខ្លួនឯងមិនអាចធ្វើអ្វីលើសពីច្បាប់នោះបានទេឧទាហរណ៍ថាសកម្មជនគណៈបកយោបាយសកម្មជនគណៈបកប្រឆាំងបាទខ្លួនមានសិទ្ធិក្នុងការបញ្ចេញមតិយោបល់យ៉ាងហោចក៏គិតត្រូវគិតថាច្បាប់ក៏ត្រូវការពារគណៈបកដតីទៀតដែរមិនអាចខ្លួនឯងនឹងនិយាយទៅពីវិការអីចឹងទៅបាទហើយក៏យ៉ាងហោចទោះបីជាច្បាប់យើងមាននៅបំសោខ្លះក្នុងការអនុវត្តច្បាប់ប៉ុន្តែក៏វាជាផ្នែកមួយក្នុងការជំរុញឲ្យយើងមាននីតិរដ្ឋមិនតិចដែរគាត់ថាយើងត្រូវតែ reflect ខ្លួនឯងវិញថាកន្លែងណាយើងត្រូវកែគន់បន្ថែមទៀតដើម្បីឲ្យទាំងការអនុវត្តច្បាប់ទាំងការតតៃច្បាប់វាប្រស៊ីគ្នាកុំឲ្យទឹកស្ដីបាទទឹកស្ដីការអនុវត្តផ្សេងអញ្ចឹងវាហាក់បីដូចជាទឹកស្ដីនឹងខ្លះជាទឹកស្ដីគ្មានន័យអញ្ចឹងយ៉ាងណាមិញទោះបីច្បាប់ល្អបណ្ណាក៏ដោយបើសិនបើការអនុវត្តច្បាប់ការគ្រប់ច្បាប់មិនល្អវាខ្លះជាច្បាប់អត់ប្រយោជន៍បាទអរគុណចាអរគុណលោកកលការសម្រាប់កញ្ញាចន្ទរស្មីវិញការអនុវត្តច្បាប់នេះពេលនៅកម្ពុជានេះពេលកន្លងមកកញ្ញាឃើញថាមានគុណសម្បត្តិនិងគុណវិបត្តិអ្វីខ្លះដែរទេចាសម្រាប់យើងខ្ញុំផ្ទាល់តាក់ទងជាមួយនឹងការអនុវត្តនៅពេលកន្លងមកនៅប្រទេសកម្ពុជាយើងខ្ញុំសូមលើកឡើងតាក់ទងជាមួយនឹងគុណវិបត្តិមុនយើងឃើញថាច្បាប់មួយចំនួន
គាត់អនុម័តមកហាក់បីដូចជាដាក់ច្បាប់មួយចំនួនហ្នឹងគាត់អនុម័តដាក់ឲ្យប្រើហ្នឹងហាក់បីដូចជាលឿនពេកយើងក៏លើកទៅមើលគណៈច្បាប់ស្ដីពីគណៈបញ្ញោបាយអនុម័តភ្លាមអានេះចូលជាធម្មមានអនុវត្តភ្លាមហេតុដូចនេះហើយធ្វើឲ្យប្រជាពលរដ្ឋយើងមួយចំនួនគាត់អត់បានដឹងថាគណៈថាច្បាប់ហ្នឹងគាត់បញ្ញត្តិមកនិយាយពីអីខ្លះមានប្រមាណមេត្រាហើយតើបុគ្គលណាដែលត្រូវមានសិទ្ធទៅក្នុងការធ្វើនយោបាយធ្វើអីវាហាក់បីដូចជាលឿនពេកហើយការផ្សព្វផ្សាយរបស់ច្បាប់មួយចំនួនហ្នឹងវាហាក់បីដូចជានៅមានកម្រិតនៅឡើយសូម្បីតែនាងខ្ញុំផ្ទាល់ជានិស្សិតផ្នែកច្បាប់ប៉ុន្តែច្បាប់មួយចំនួនក៏នាងខ្ញុំនៅមិនទាន់ច្បាស់នៅមិនទាន់ស្គាល់ហើយអត្ថន័យច្បាប់នៃមេត្រាមួយចំនួនទៀតនាងខ្ញុំក៏នៅមិនទាន់យល់ថាវាត្រូវបកស្រាយមានអត្ថន័យយ៉ាងណាហើយបើសិនជាយើងក៏លើកទៅមើលច្បាប់នៅប្រទេសកម្ពុជាយើងការផ្សព្វផ្សាយច្បាប់វាហាក់បីដូចជានៅមានកម្រិតមិនទាន់ទូលំទូលាយយើងឃើញថាប្រជាពលរដ្ឋយើងតាក់ទងជាមួយនឹងផ្នែកច្បាប់នេះការយល់ដឹងរបស់គាត់នៅមានកម្រិតនៅឡើយនាងខ្ញុំមិនថាពួកគាត់មិនមានការយល់ដឹងអីទេប៉ុន្តែថាច្បាប់យើងគិតថាវាមានសារៈសំខាន់ខ្លាំងអញ្ចឹងច្បាប់នីមួយៗគាត់ដាក់ឲ្យប្រើប្រាស់គាត់គួរតែធ្វើជាលក្ខណៈថាសាធារណៈឬមួយក៏បច្ចេកមតិអីដើម្បីមានការគ្រប់គ្រងពីប្រជាពលរដ្ឋហើយនេះហើយយើងធ្វើឲ្យប្រជាពលរដ្ឋដឹងយល់អត្ថន័យនៃច្បាប់មួយហ្នឹងធ្វើឲ្យគាត់ប្រតិបត្តិគោរពតាមមួយវិញទៀតច្បាប់មួយចំនួនឬមាត្រាមួយចំនួននៅប្រទេសកម្ពុជាយើងបាននិរាករយើងមើលទៅច្បាប់ភូមិបាលច្បាប់និយាយពីឯកបណ្ឌភាពច្បាប់នៅពេលដែលច្បាប់ហ្នឹងយើងធ្លាប់តែអនុវត្តធ្លាប់តែប្រើប្រាស់កន្លងមកអញ្ចឹងដល់ពេលមានច្បាប់ថ្មីមកនិរាករចោលច្បាប់ថ្មីហ្នឹងចូលយុទ្ធរមានប្រជាពលរដ្ឋក៏អត់បានដឹងថាក៏ធ្លាប់តែអនុវត្តច្បាប់នេះដល់ពេលច្បាប់ថ្មីចេញមកក៏អត់ដឹងថាអាច្បាប់មុនដែលត្រូវនាយកចោតដែលត្រូវលុបចោតហ្នឹងអត់មានអនុភាពអនុវត្តទៀតអញ្ចឹងធ្វើឲ្យគាត់មានភាពស្មុគស្មាញរញ៉េរញ៉ៃខ្លាំងតែមិនដឹងថាបច្ចុប្បន្នហ្នឹងគួរតែអនុវត្តច្បាប់ណាត្រូវគោរពច្បាប់ណាអញ្ចឹងធ្វើឲ្យមានភាពស្មុគស្មាញទាំងប្រជាពលរដ្ឋសូម្បីតែខ្ញុំជាអ្នករៀនច្បាប់គឺមានភាពស្មុគស្មាញមែនទែនពោះច្បាប់មានច្រើនពេកដល់ពេលអញ្ចឹងធ្វើឲ្យនេះខ្ញុំតាមអត់ទាន់ហ្មងចានេះខ្ញុំសំលឹកប៉ុណ្ណឹងតាក់ទងមួយគុណនិបត្តិតាក់ទងមួយគុណសម្បត្តិយើងឃើញថាច្បាប់រៀបចំឡើងដើម្បីរក្សាការពារសន្តិភាពសន្តិសុខសង្គមដូចជាក្រមព្រហ្មទណ្ឌអីបញ្ញត្តិឡើងដើម្បីរក្សាការពារសន្តិសុខសង្គមការពារកុំឲ្យជនប្រព្រឹត្តបទល្មើសកុំឲ្យមានការឆក់ប្លន់អីជាដើមដើម្បីរក្សាសុខដើម្បីរក្សាសវត្ថិភាពជូនប្រជាពលរដ្ឋអីជាដើមចឹងទៅហើយមួយទៀតច្បាប់មួយចំនួនទៀតដូចជាតកតងជាមួយគាត់នឹងបម្រើសេវាសង្គមយើងនិយាយពីច្បាប់ការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់គឺជាច្បាប់មួយដែលជួយបម្រើទៅដល់ផលប្រយោជន៍ជូនទៅដល់ប្រជាពលរដ្ឋដែលតម្រូវការរបស់គាត់ជាប្រចាំអីចឹងផងដែរហើយមួយទៀតគុណសម្បត្តិរបស់ច្បាប់គឺគាត់រកយុត្តិធម៌ជូនដល់ប្រជាពលរដ្ឋដែលជាជនរងគ្រោះដែលគាត់មិនសុខចិត្តទៅនឹងអំពើណាមួយគាត់អាចដាក់ពាក្យបណ្ដឹងទៅតុលាការដើម្បីទាមទារនៅភាពយុត្តិធម៌ជូនគាត់បានចាសអរគុណចាសអរគុណកញ្ញាចន្ទរស្មីសម្រាប់លោកផាណាវិញតើលោកមានជាមតិយោបល់បន្ថែមអីបន្តិចទៀតទេលោកបាទអរគុណសម្រាប់ការអនុវត្តច្បាប់មានគុណសម្បត្តិគុណវិបត្តិសម្រាប់លោកគុណវិបត្តិគុណវិបត្តិគឺវាមានគេថាអ្វីមួយតែមានគុណវិបត្តិគុណសម្បត្តិតាមគ្នាណាគេថាគុណវិបត្តិរបស់ការអនុវត្តច្បាប់កន្លងមកដោយអ្នកតាពីបានលើកហើយគេថាយើងការផ្សព្វផ្សាយច្បាប់វានៅ
មានកម្រិតអត់តបាននឹងយល់ច្បាស់ច្រើនអញ្ចឹងគាត់ពេលគាត់ដាក់អនុម័តគាត់ធ្វើវិសោធនកម្មផ្សេងផ្សេងអញ្ចឹងជាបរិវត្តយើងអត់ដឹងច្បាស់ទេព្រោះគាត់មានផ្សព្វការផ្សព្វផ្សាយទូលំទូលាយជាសាធារណៈហើយណាមួយជាបរិវត្តយើងក៏មានចំណេះដឹងខ្លះនៅមានកម្រិតខ្លះគាត់គាត់អាចចេះដឹងច្រើនក៏មិនអីថាសំខាន់ក៏កម្ពុជាយើងអត់មានអាវិថាការផ្សព្វផ្សាយវាបានច្រើនទូលំទូលាយដូចគេអញ្ចឹងណាចឹងធ្វើឲ្យប្រជាពលរដ្ឋយើងអត់ដឹងយល់ច្បាប់ច្បាប់ណាត្រូវអនុវត្តមិនច្បាប់ណាត្រូវគោរពមិនចឹងណាហ្នឹងហើយសម្រាប់គុណវិបត្តិហើយគុណសម្បត្តិសម្រាប់ច្បាប់នីមួយៗទៅពេលដែលពួកគាត់ឬក៏រដ្ឋាភិបាលបានអនុម័តឡើងមករដ្ឋសភាប្រសិទ្ធភាពបានអនុម័តមកគឺសុទ្ធតែជាការជាសុទ្ធតែជាអំពើល្អទាំងអស់សម្រាប់ឲ្យប្រជាពលរដ្ឋយើងគោរពតាមព្រោះអីការអនុម័តច្បាប់មួយៗគេត្រូវមាននីតិវិធីមានមិត្រាត្រឹមត្រូវដើម្បីឲ្យយើងធ្វើជាពលរដ្ឋល្អនៅក្នុងសង្គមអញ្ចឹងណាបាទសូមអរគុណចា៎អរគុណលោកផាណាប្រិយមិត្តជាទីមេត្រីនេះគឺជាកម្មវិធីសម្លេងសង្គមស៊ីវិលជាកម្មវិធីទៅឬមិនទៅដែលមានផ្សាយជារៀងរាល់ថ្ងៃសៅរ៍សប្តាហ៍ទី1និងសប្តាហ៍ទី2ចាប់ពីម៉ោង 7:30 នាទីដល់ម៉ោង 8:30 នាទីព្រឹកបើសិនជាប្រិយមិត្តមានសំណួរឬក៏មតិយោបល់ផ្សេងផ្សេងប្រិយមិត្តអាចធ្វើការខលចូលរួមតាមរយៈលេខទូរស័ព្ទ3ប្រព័ន្ធគឺ012 43 34 និង 37 016 54 43 98និងប្រព័ន្ធចុងក្រោយគឺ015 72 41 71ខណៈពេលនេះនាងខ្ញុំសូមឲ្យអពេលទៅធ្វើការចាក់ spot ដើម្បីបើកឱកាសឲ្យប្រិយមិត្តធ្វើការខលចូលរួមលោកស្រីប្រិយមិត្តកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់ពីសំឡេងសង្គមស៊ីវិល VOC ជាទីមេត្រីក្នុងខណៈនេះកម្មវិធីសូមបើកឱកាសដល់ប្រិយមិត្តអញ្ជើញទូរស័ព្ទមកកាន់ប្រព័ន្ធ3ខ្សែ012 43 34 37 016 54 43 98 015 72 41 71សូមបញ្ជាក់ម្ដងទៀត012 43 34 37 016 54 43 98 015 72 41 71ការផ្សាយសំឡេងសង្គមស៊ីវិល VOC សូមស្វាគមន៍ទទួលដោយរីករាយចាសូមជម្រាបសួរប្រិយមិត្តដែលមកចូលមកកាន់កម្មវិធីវគ្គបន្តទៀតខណៈពេលនេះគឺមានលេខទូរស័ព្ទបានធ្វើការខលចូលរួមហើយគឺប្រព័ន្ធ015ដូច្នេះនាងខ្ញុំសូមធ្វើការទទួលតែម្ដងអាឡូជម្រាបសួរ015អាឡូជម្រាបសួរ015អាឡូចាសូមស្គាល់ឈ្មោះនឹងទីកន្លែងផងលោកខ្ញុំឈ្មោះលីនៅស្វាយរៀងចាលោកលីលោកសូមអញ្ជើញមានយោបល់ខ្ញុំចាប់អារម្មណ៍ទៅលើកញ្ញាកញ្ញាស្មីនេះគាត់មានយោបល់ជុំទី1គាត់និយាយពីរឿងការបោះឆ្នោតហ្នឹងគឺមានតែគណៈបកមួយទេដែលទទួលសំឡេងឆ្នោតបានទាំងអស់តែម្ដងក្នុងចំណោម125ហ្នឹងតាមការយល់របស់ខ្ញុំដែលខ្ញុំធ្លាប់មើលច្បាប់ខ្លះៗគឺការគេចែងពីឆ្នាំ98មកច្បាប់ហ្នឹងគេចែងការករណីហ្នឹងវាមានពីរជំហានរបស់គេឬជុំទី1ជុំទី2របស់គេជុំទី1នោះគេយកសំឡេងឆ្នោតទូទាំងខេត្តហ្នឹងយកមកបូកបញ្ចូលគ្នាគ្រប់គណៈបកនយោបាយទាំងអស់គេយកមកបូកបញ្ចូលគ្នាហើយគេបែងចែកក្នុងអាសនៈឧទាហរណ៍ថាដូចជាខេត្តស្វាយរៀងអញ្ចឹងទៅ
វាមាន5អាសនៈគឺយើងមកចែកនឹង5នឹងតើក្នុងមួយកៅអីវាស៊ីសំឡេងប្រមាណអាហ្នឹងជុំទី1ជុំទី2បើសិនបើជាពិរណីមតិជុំភិកហ្នឹងអ្នកដែលបានសំឡេងច្រើនហ្នឹងដូចជាស្ដែងនៅការបោះឆ្នោតប្រហែលថ្ងៃមុនហ្នឹងធ្វើអញ្ចឹងច្បាស់ជាគណៈបកប្រជាជនហ្នឹងគឺគាត់យកទាំងអស់ហើយប៉ុន្តែច្បាប់គេកំណត់ដែរគេថាបើធ្វើជំហានទី2មានតែគណៈបក1ដែលអាចទទួលសំឡេងឆ្លោតបានទាំងអស់អាហ្នឹងគេអត់យកទេគេមិនយកអាជំហានទី1វិញនេះតាមការដែលខ្ញុំតាមដានឯកសារនៅសុភ័យច្បាប់គេហ្នឹងណាហើយអញ្ចឹងខ្ញុំចង់ទូទៅក្រុមមួយឈ្មោះហ្នឹងតើច្បាប់គេហ្នឹងគេនិយាយអញ្ចឹងអត់អញ្ចឹងបើសិនជាគេយកជុំទី1អញ្ចឹងបានន័យថាគណៈបកជាជួនហ្នឹងគាត់អត់បានទាំងអស់ទេបានតែគណៈបកតូចតូចនឹងខ្លះហើយប៉ុន្តែគណៈបកណាបានប៉ុន្មានបានប៉ុណ្ណាអីខ្ញុំមិនដឹងទេណាបាទនេះចាំតាមការយល់របស់ខ្ញុំព្រោះខ្ញុំតាមតាមដែររឿងការងារអត់ហ្នឹងណាបាទចាអរគុណលោកលីចាអឺសូមទទួលខាងខ្សែ016ម្ដងអឡូជំរាបសួរ016អឡូសូមជំរាបសួរចាសូមស្គាល់ឈ្មោះនឹងទីកន្លែងផងបាទបាទខ្ញុំនៅភ្នំពេញខ្ញុំឈ្មោះខេមរិនចាលោកខេមរិនសូមអញ្ជើញលោកមានសំណួរហ្នឹងហើយសូមជំរាបសួរដល់ដៃអ្នកផងហើយហ្នឹងហើយខ្ញុំគិតថាចាស់ល្អដែលយុវជនគាត់មានឱកាសក្នុងការទៅចេញសម្លេងមកគាត់តែក្នុងនៃការរបស់ស្គាល់នៅកម្ពុជាណាហើយដូចជាខ្ញុំជាយុវជនផងដែរហើយអូអត់ច្បាស់មែនតើទៅសម្រាប់ដែលយើងអ្នករៀនការវត្តបានប្រទេសកម្ពុជានឹងវាមិនអាចឬថាតែច្បាប់មួយចំនួនហ្នឹងបង្កើតមកគឺមិនមែនដើម្បីតែសម្រាប់ប្រជាជាតិណាក៏ដូចជារដ្ឋាភិបាលក្នុងសង្គមឯងប៉ុន្តែវាគឺជាច្បាប់ដែលបង្កើតមកដើម្បីរដ្ឋបတ်ទៅលើសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋទៅវិញហើយច្បាប់មួយចំនួនហ្នឹងវាមានចេតនាមួយក្នុងការរៀបរៀងដៃគូក៏ដូចជារៀបរៀងវិធីច្បាប់ស្រីអំពីរដ្ឋបាលបាយច្បាប់ស្ដីអំពីការធ្វើបាតកម្មដោយអហិង្សាច្បាប់ស្ដីអំពី NGO ជាដើមច្បាប់ទាំងអស់គឺមានការមកខ្ញុំចូលមកជាមួយគាត់គឺរដ្ឋបတ်ទៅដល់ NGO ក៏ដូចជាសមាគមណាដែលគាត់ធ្វើការទៅលើរឿងសិទ្ធិមនុស្សមែនតើទៅគឺអញ្ចឹងអញ្ចឹងហើយវាត្រាទាំងអស់មួយចំនួននៅក្នុងច្បាប់ហ្នឹងបើតាមខ្ញុំមើលទៅវាប្រឆាំងជាមួយនឹងគេហៅថាការអត់សិទ្ធិទៅណាតែយើងគិតថាវាជាការរដ្ឋបတ်សិទ្ធិជាតិរបស់ប្រជាប្រដ្ឋមែនតើប៉ុន្តែដោយសារតែប្រជាប្រដ្ឋខ្មែរយើងគាត់មិនសូវចាប់អារម្មណ៍ជាមួយនឹងការមានន័យថាការអនុវត្តច្បាប់ទេដោយសារតែគាត់គិតថាគាត់បានបង្អល់សិទ្ធិឲ្យតំណាងរាស្ត្រហើយប៉ុន្តែគណៈពេលដែលតំណាងរាស្ត្រមួយចំនួនហ្នឹងគាត់ស្គាល់និយមន័យច្បាប់ហ្នឹងឲ្យអស់ផងអាហ្នឹងយើងនិយាយមែនតើទៅហើយយើងត្រូវចាំថាអន្តរជាតិគេរិះគន់យើងគឺគេដឹងថាច្បាប់ហ្នឹងវាទុកមុខប៉ះពាល់ហើយទៅដល់ទីព្រោះប្រទេសកម្ពុជាយើងមិនមែនជាប្រទេសឯកោទេយើងបានស្ទើរយើងបានធ្វើចុះហត្ថលេខាទៅលើវិធិសញ្ញាអន្តរជាតិច្រើនអញ្ចឹងយើងត្រូវមានកាតព្វកិច្ចដើម្បីបំពេញឲ្យរួចជាមួយនឹងស្តង់ដារអន្តរជាតិអញ្ចឹងហើយច្បាប់មួយចំនួនគឺបង្កើតមកមានចេតនាក្នុងការរដ្ឋបတ်សិទ្ធិសេរីភាពប្រជាប្រដ្ឋក៏ប៉ុន្តែដោយសារតែប្រទេសកម្ពុជាយើងអធិស្ឋានលោកខេមរិនលោកខេមរិនជួយសង្ខេបបន្តិចដោយសារតែមានប្រិមិត្តកំពុងរងចាំហ្នឹងខ្ញុំសង្ខេបតែបន្តិចហើយខ្ញុំក៏មានសំណួរសួរទៅដល់បងប្អូនទាំង3នាក់ដែរថាក្នុងគោលបំណងដើម្បីពង្រឹងការអនុវត្តច្បាប់ក៏ដូចជាការស្បផ្សាយបានកណ្ដាលចាស់ខ្លួនតាយើងជាយុវជនហ្នឹងត្រូវមានកតាបអីខ្លះកតាបអីខ្លះដើម្បីស្បផ្សាយច្បាប់ឲ្យបានទូលំទូលាយ
បាទអរគុណចាអរគុណលោកខេមរិននេះខ្ញុំសូមទទួលខាង012អាឡូជំរាបសួរ012អាឡូជំរាបសួរ012អាឡូអាឡូជំរាបសួរបាទចាសូមស្គាល់ឈ្មោះនឹងទីកន្លែងផងបាទខ្ញុំឈ្មោះរដ្ឋាពីឆែកកណ្ដាលចេះបាទចាលោករដ្ឋាសូមចេះលោកមានសំណួរលោកបាទជំរាបសួរវាស្មិនដល់មកផងបាទបាទបាទយូសចាជំរាបសួរបាទតាមអ្វីដែលខ្ញុំក៏សម្គាល់អំពីច្បាប់នៅក្នុងស្រុកខ្មែរគឺសម្រាប់ច្បាប់នៅក្នុងស្រុកខ្មែរដែលខ្ញុំនិយាយអំពីសម្រាប់ប្រជាពលរដ្ឋផ្ទាល់តែម្ដងគឺច្បាប់គឺពេញលេញជាច្បាប់សម្រាប់ប្រជាពលរដ្ឋប៉ុន្តែបើសិនជាសម្រាប់អ្នកដែលមានអំណាចវិញច្បាប់គឺមិនពេញលេញសម្រាប់ជាច្បាប់របស់ពួកគាត់នោះទេច្បាប់វាគ្រាន់តែជាសម្រាប់តែជាសុជីវធម៌របស់អ្នកដែលមានអំណាចតែប៉ុណ្ណោះគាត់ចង់គ្រប់គោលគប់ក៏គ្រប់ទៅគាត់មិនគ្រប់ក៏មិនគ្រប់ទៅអញ្ចឹងគាត់ថាតាច្បាប់មួយហ្នឹងតែវាអនុវត្តស្មើភាពគ្នាទូទាំងស្ទេចទេមិនថាប្រជាប្រដ្ឋសាមញ្ញមិនថាតែគណៈដឹកនាំដែលមានអំណាចដល់រីមកអត់ប្រកបនោះគឺប្រកបជាអត់បើប្រកបជាអត់តែច្បាប់ហ្នឹងគឺរឡោះហើយនេះគឺព្រោះថាតាមអ្វីដែលខ្ញុំក៏សម្គាល់កន្លងមកគឺមានអ្នកខ្លះថាគាត់យល់សុខដល់បណ្ឌិតថាទៀតផងគាត់វិភាគដល់ច្បាប់ហ្នឹងគឺវាល្អហើយប៉ុន្តែដោយសារតែគណៈដឹកនាំហ្នឹងគឺមិនគោរពច្បាប់អីចឹងទៅគឺថាច្បាប់ហ្នឹងនៅសង្គីជាពិសេសនៅប្រទេសដែលគេកាន់នីតិរដ្ឋជាល្អប្រសើរនៅអឺរ៉ុបនៅអាមេរិកនៅអីហ្នឹងច្បាប់គឺពេញលេញជាច្បាប់សម្រាប់ប្រជាពលរដ្ឋហ្នឹងសម្រាប់គណៈដឹកនាំរបស់គេតែម្ដងមិនមែនសម្រាប់តែជីវធម៌ច្បាប់ឲ្យតែលើកថាច្បាប់គឺមិនថាគណៈដឹកនាំមិនថាប្រជាពលរដ្ឋទេគឺគេខ្លាចតែម្ដងមូលហេតុឲ្យដែរច្បាប់គឺខុសច្បាប់តែច្បាប់ហ្នឹងគឺវាមានអំណាចឥទ្ធិពលក្នុងលើច្បាប់ហ្នឹងតែម្ដងប៉ុន្តែនៅក្នុងស្រុកខ្មែររបស់យើងគឺច្បាប់គឺអត់ពេញលេញសម្រាប់ថ្នាក់ដឹកនាំទេបើសិនអីបើសិនតែថ្នាក់ដឹកនាំគឺច្បាប់ហ្នឹងមិនគួរឲ្យខ្លាចច្បាប់ហ្នឹងអត់មានអំណាចសម្រាប់ទៅចាត់វិធានការទៅលើគាត់បានណាគឺថាក្នុងមូលហេតុតែច្បាប់ល្អណាស់ក៏ច្បាប់នៅទីមិនទាន់រៀបចំជាសង្កងឲ្យគ្រប់គ្រងជាចែកបាឡេននឹងគ្នាណាអាកន្លែងហ្នឹងដែលយើងត្រូវតស៊ូមតិទាំងអស់គ្នាបើសិនយើងមិនតស៊ូមតិឲ្យរៀបចំច្បាប់ទៅរយៈភាពគ្នាទេយើងគិតថាអើអ្នកដឹកនាំនេះមិនល្អអ្នកដឹកនាំនេះមិនល្អទុកឲ្យច្បាប់ហ្នឹងគឺថ្នាក់ដឹកនាំគឺចាត់ការទាំងអស់ទាំងពីសភាជុំមិនតែសភាដល់ជាអ្នកនិតិតតែច្បាប់អនុវត្តចាំមើលតតែច្បាប់នៅចាំមើលខ្លួនមើលរដ្ឋាភិបាលស្ដីការជាអ្នកអនុវត្តច្បាប់ដែលមិនល្អគឺសភាក៏ហៅត្រឡប់មកវិញរហូតដល់ជំនះរដ្ឋាភិបាលចោលតែម្ដងប៉ុន្តែសុខាសភាសុខាដែលជាអ្នកតតែច្បាប់ដែលជាអ្នកតាមដានមើលការអនុវត្តច្បាប់របស់រដ្ឋាភិបាលអធិស្ឋានលោករដ្ឋាជួយសង្ខេបបន្តិចឬក៏មានសំណួរតែម្ដងដោយសារតែយើងមានប្រិមត្តកំពុងធ្វើការរងចាំទៀតបាទបាទយើងសូមបញ្ចប់កន្លែងហ្នឹងបន្តិចបាទដោយសារអីដោយសារតែអំណាចកាត់តាំងអំណាចសម្បូរផងពុទ្ធទៅដល់ប្រដំនយោបាយត្រីទៅនយោបាយមន្ត្រីណាក៏ដោយអត់តែមានប្រព័ន្ធកាត់តាំងយ៉ាងមួយគឺមិនអាចអនុវត្តច្បាប់បានទេអញ្ចឹងសរុបមកវិញសម្រាប់ដោះស្រាយបញ្ហាស្រុកខ្មែរគឺលោកត្រូវតែជាប្រដទូទៅទាំងអស់គឺយើងដើរអំពីកត្តាអនុវត្តច្បាប់សុខភាពនៅយើងធ្វើពីតម្រុកសុខភាពមកដល់សុខភាពអញ្ចឹងកុំអាចនយោបាយរដ្ឋមន្ត្រីចាត់តាំងទាំងអស់បំលែងអាជ្ញាជិបយើងអាចអនុវត្តច្បាប់គ្រប់ពីច្បាប់បានទូទៅទាំងទូទៅទាំងអស់គ្នាបានខ្ញុំសូមជួបរួមប៉ុណ្ណឹងអរគុណចាអរគុណលោករដ្ឋាអឺនេះខ្ញុំសូមទទួលខាងខ្សែ015ម្ដងអាឡូជំរាបសួរ015អាឡូជំរាបសួរកញ្ញាចាសូមស្គាល់ឈ្មោះនិងទីកន្លែងផងបាទបាទបាទខ្ញុំបាទវិភូខុសចេញពីក្រុងកំពតទៅបានចាលោកវិភូសូមអញ្ជើញលោកមានសំណួរបាទខ្ញុំមានសំណួរខ្ញុំសូមមានមតិយោបល់បន្តិចពាក់ព័ន្ធនឹងការប្រកាសលទ្ធផលរបស់ឆ្នោតតែវាមិនបានលើកឡើងតាមអនឡាញពីសំណាក់ពីផ្សេងផ្សេងប៉ុន្តែការលើកឡើងរបស់វាគ្មិនខ្ញុំយល់ថាលើកឡើងទៅតាមការមើលឃើញជាក់ស្ដែង
តែគេនិយាយមកខាងរដ្ឋាភិបាលនិងខាងអ្នកចូលរួមសង្កេតការណ៍បោះឆ្នោតជាប្រទេសដែលមានការគ្រប់គ្រងដូចជាចិនវៀតណាមឡាវ4ប្រទេសមួយហ្នឹងគឺវាផ្ទុយតែជាប្រទេសកុម្មុយនីសមានទាំងរុស្ស៊ីទៀតតែរុស្ស៊ីប្រទេសប្រជាធិបតេយ្យតែការគ្រប់គ្រងជាលក្ខណៈកណ្ដាលទៅទៅលើកុម្មុយនីសខ្លាំងអញ្ចឹងបញ្ហានេះដែលជាបញ្ហាធ្វើឲ្យប្រជាពលរដ្ឋយើងកំពុងតែរងចាំមើលថាតើរដ្ឋាភិបាលយើងបច្ចុប្បន្នអាចទល់នឹងអតិពលបោះសំណាក់ប្រទេសខាងលិចបានអត់ប្រទេសដែលជួយជាតិយើងដែលជួយធ្វើកម្មកមានការងារធ្វើហើយនឹងសហគមន៍អឺរ៉ុបផ្សេងផ្សេងហ្នឹងតើរដ្ឋាភិបាលគាត់នឹងមានវិធានការដោះស្រាយបែបណាចំពោះការបោះឆ្នោតដែលប្រព្រឹត្តទៅរលូនតែវិជ្ជាជនពេកវិជ្ជាជនពេកយើងដល់ថ្នាក់ពេកទៅទទួលស្គាល់វាធ្វើឲ្យមានការពិចារណាច្រើនអញ្ចឹងយើងជាពលរដ្ឋមិនគួរមានការពិចារណាដែរគ្រូបន្តែគាត់ថាមិនមានអ្វីភ្ញាក់ផ្អើលទេព្រោះថាការសន្និដ្ឋានវាបានដាក់មុនទាំងអស់ហើយអ្វីដែលការលើកឡើងរបស់ខ្ញុំនេះគឺគ្រាន់តែចង់បានឲ្យប្រទេសយើងហ្នឹងមានដំណើរការល្អមានសេដ្ឋកិច្ចល្អកុំឲ្យមានការដាក់សម្ពាធឬក៏ចាប់ដើមយកថាក់ឡើងវិញវាធ្វើឲ្យពលរដ្ឋពិបាកហើយដូចថ្ងៃនេះសាំងកោស្័យហើយនៅទីមិនទាន់យកពន្ធផងអ្វីផ្សេងៗឯនាំចេញពីកម្ពុជាទៅហ្នឹងធ្វើឲ្យមានអ្នកវិនិយោគនៅឡើយទេហើយមួយទៀតថ្ងៃនេះខ្ញុំសូមមកជាឱកាសចែងតិចខ្ញុំចូលមើល2ថ្ងៃហើយនៅក្នុងកម្មវិធី Conference ហ្នឹងខ្ញុំខំមើលយូរខំស្ដាប់យូរហើយប៉ុន្តែខ្ញុំចាប់ថាមើល Facebook របស់ខ្ញុំវាភូ idea ហ្នឹងគឺខ្ញុំអត់បានខមមិនអីទាំងអស់ប៉ុន្តែគេខមមិនខ្លួនឯងអញ្ចឹងឲ្យតែពេលខ្ញុំមើលគឺចូលមកធ្វើអារូបបាតដៃ3អារូបអីហ្នឹងខ្ញុំមិនដឹងថាអ្នកណាលួច account ខ្ញុំហើយព្រោះខ្ញុំអត់ដែរនិយាយរឿងបាតអធិស្ឋានលោកវិភុសុំសង្ខេបបន្តិចទៅដោយសារតើខាងប្រិមត្តរបស់យើងកំពុងធ្វើការរងចាំបន្តទៀតលោកបាទអរគុណអញ្ចឹងដោយពេលវេលាខ្លីខ្ញុំសូមចោទទិសនូទៅលើវាគ្មិននារីដែលជាពិសិដ្ឋនីតិសាស្ត្រពាក់ព័ន្ធរឿងអារឿងច្បាប់ទៅយើងតែប្អូនរៀនហ្នឹងហើយប្អូនធ្វើមានវិធីមិនជំរុញឲ្យយុវជនសកលប្អូនហ្នឹងដើម្បីឲ្យមានការអនុវត្តច្បាប់ឲ្យមានតម្លាភាពទាំងសូចទាំងធំតែយើងត្រូវធ្វើមិនបើយើងគ្រាន់តែរៀនហើយតែបើយើងគ្មានការបំផុសបំផុលហើយអ្នកខុសជាអ្នកធំគឺនៅតែខុសធម្មតាទៅតែប្អូនយល់ឃើញយ៉ាងម៉េចដែរច្បាប់ហ្នឹងវាសុក្រិតសម្រាប់ប្រជាពលរដ្ឋតូចតាចសម្រាប់ប្រជាពលរដ្ឋដែលអត់មានលទ្ធភាពអត់បាទសូមជួយរួមប៉ុណ្ណឹងសូមចាអរគុណលោកវិភូនាងខ្ញុំសូមទទួលខាងខ្សែ016មួយប្រព័ន្ធទៀតជាប្រព័ន្ធចុងក្រោយតែម្ដងអឡូជំរាបសួរ016អឡូជំរាបសួរ016អឡូចាបានដាច់បាត់ទៅហើយនាងខ្ញុំក៏សូមផ្អាកធ្វើការទទួលទូរស័ព្ទដើម្បីឲ្យវាគ្មិនរបស់យើងបានធ្វើការឆ្លើយសំណួរក៏ដូចជាការយល់ឃើញមួយចំនួនដែលខាងប្រិមិត្តរបស់យើងបានធ្វើការខកចូលរួមអមាញ់នេះតកតងជាមួយនឹងលោកលីគឺលោកបានលើកឡើងតកតងជាមួយនឹងការបែងចែកអាសនៈដែលយើងបានដែលវាគ្មិនបានបង្ហាញទស្សនៈពីខាងដើមនិងលោករដ្ឋាគាត់មានជាមតិយោបល់ទេគាត់មិនមានជាសំណួរទេហើយលោកខេមរិននិងលោកវិភូសំណួររបស់គាត់គឺដូចគ្នាតកតងជាមួយនឹងការពង្រឹងការអនុវត្តក៏ដូចជាជំរុញការអនុវត្តច្បាប់ឲ្យមានប្រសិទ្ធភាពដូច្នេះនាងខ្ញុំសូមអញ្ជើញទៅលោកកលការមុនតកតងជាមួយនឹងសំណួររបស់ប្រិមត្តរបស់យើងបាទសូមអរគុណ
អឺមែនតើតើតតទៅនឹងរូបមន្តនៃការបែងចែកអាសនៈមានការតស៊ូមតិខ្លាំងជាមួយនឹងរវាងគូចបជាមួយនឹងសង្គមស៊ីវិលដែលធ្វើរឿងការបោះឆ្នោតពីព្រោះគូចសង្គមស៊ីវិលស្វែងយល់ឃើញថារូបមន្តនេះវាហាក់ដូចជាលំអៀងវាដូចជាមិនបានលើកទឹកចិត្តសម្រាប់គណៈបកតូចតូចក្នុងការទទួលបាននៅអាសនៈក៏ដូចជាសំឡេងនៅក្នុងរដ្ឋសភាវាដូចជាសំញាំតិចបុរសាតែអឺរូបមន្តនេះគឺជារូបមន្តដែលយើងគិតថាយកតាមរូបមន្តយកមកជុំមកភាកខ្ពស់បំផុតអញ្ចឹងមានន័យថាការបែងចែកអាសនៈនេះត្រូវធ្វើដាច់ដោយឡែកពីគ្នាតាមម្ដុលមួយមួយអត់យកដូចគ្នាមានន័យថាចេះជួនកាលយើងគិតថាឧទាហរណ៍ថានៅស្វាយរៀងដូចបងប្រុសវិញគាត់បាននិយាយឧទាហរណ៍ថាមកកៅអីនៃតំណាងរាស្ត្រមានប្រជាជន30,000អ្នកអញ្ចឹងទៅប៉ុន្តែខេត្តផ្សេងអាចថាមកកៅអីនៃតំណាងរាស្ត្រមានតែត្រឹម20,000ជាងពីព្រោះវាអាស្រ័យទៅតាមអង្គអ្នកបោះឆ្នោតបើសិនបើខេត្តនឹងមានចំនួនអ្នកដែលទៅបោះឆ្នោតច្រើនអញ្ចឹងកៅអីនៃតំណាងរាស្ត្រសំឡេងនៃកៅអីតំណាងរាស្ត្រក៏មានទៅតាមនឹងដែរបាទរូបមន្តនេះដោយសារតែវាជាលក្ខណៈច្បាប់ខ្ញុំវាត្រូវការចំណាយពើច្រើនក៏ចង់និយាយថាគេយករូបមន្តតាមមជ្ឈមភាគខ្ពស់បំផុតអញ្ចឹងគេយកចំនួនដែលគណៈបកយោបាយទទួលបានការគ្រប់គ្រងដំបូងគេយកចំនួនប្រជាពលរដ្ឋដែលបានទៅបោះឆ្នោតសរុបនៅក្នុងខេត្តនឹងសិននៅក្នុងមណ្ឌលនឹងសិនបន្ទាប់មកគេយកចំនួនគណៈបកដែលទទួលបានសម្លេងពីការគ្រប់គ្រងរបស់ប្រជាជនទៅតាមខេត្តមួយមួយតាមមណ្ឌលមួយមួយហ្នឹងយកមកចែកហើយបច្ច័យនឹងបើសិនបើសល់មជ្ឈមបើសិនបើសល់គេហៅសល់មជ្ឈមភាគណាសល់សំណល់គេយកបោះចោលហើយគេទុកសិនគេទុកកណនីជុំទី2មួយទៀតជុំទី2គេយកមកកណនីតទៀតថាតើគណៈបកណាដែលអាចបោះសម្លេងតខ្ញុំចង់និយាយថាឧទាហរណ៍ថាគណៈបកកក៏ទទួលបានឧទាហរណ៍ទៅ file នេះមាន6កៅអីគណៈបកកក៏ទទួលបាន5អាសនៈហ្នឹងទៅអញ្ចឹងសល់មួយអាសនៈទៀតអញ្ចឹងបើសិនបើសល់មួយអាសនៈគេមើលថាតើជុំទី2ហ្នឹងដែលគេសល់សំណល់ហ្នឹងបើសិនបើសំណល់ខាងណាច្រើនគេយកមកចែកមកបានចំនួននៃផលចែកហ្នឹងបានច្រើនគេនឹងឲ្យកៅអីមួយចុងក្រោយហ្នឹងទៅគណៈបកហ្នឹងអញ្ចឹងណាវាដូចយើងបច្ចេកទេសទេព្រោះវាត្រូវការស៊ីពេលច្រើនក្នុងការបញ្យល់ប្រាប់ហើយសូម្បីតែខ្ញុំនេះក៏វាមិនមែនអ្នកជំនាញដែរគាត់ថាស្រាវជ្រាវក៏ដូចជាធ្លាប់សិក្ខាសាលាបន្តិចបន្តួចសួររៀមច្បងដែរគេធ្វើការងាររឿងបោះឆ្នោតក៏បញ្យល់អញ្ចឹងអញ្ចឹងវាត្រូវការយកពើច្រើនតែយ៉ាងណាមិញខ្ញុំសូមលើកទឹកចិត្តឲ្យប្រជាពលរដ្ឋទាំងយុវជនទាំងប្រជាពលរដ្ឋទូទៅរបស់យើងនឹងបើសិនបើចាប់អារម្មណ៍ខ្លាំងក្នុងការដំណើរការក្នុងការបោះឆ្នោតដើម្បីរឹសតំណាងបងប្អូននៅក្នុងអង្គក្នុងរដ្ឋសភាហ្នឹងបងប្អូនក៏ត្រូវដឹងដែរថារបៀបបង្កកំណើតរបស់តំណាងរៀបបងប្អូនបង្កមិនខ្មិចក្រៅពីបងប្អូនបោះឆ្នោតហ្នឹងថាតើគាត់នឹងកើតចេញជាមិនខ្មិចទៀតអញ្ចឹងណាវាមានដំណាក់កាលច្រើនគឺត្រូវបែងចែកអាសនៈបែងចែកអាសនៈខាងគូចបោះប្រកាសគូចបោះប្រកាសហើយត្រូវធ្វើសេចក្តីប្រតិភិនមុនទៀតមុនចូលកាន់តំណែងហ្នឹងថាខ្លឹមសារនៃសេចក្តីប្រតិភិនមានខ្លះទៀតអានេះត្រូវតាមដានមកហូលអញ្ចឹងដើម្បីឲ្យយើងដឹងថាតើតំណាងរបស់បងប្អូនអ្នកដែលជាបងប្អូនទុកចិត្តហ្នឹងគាត់បកកំណើតទៅជាតំណាងរបស់បងប្អូនហ្នឹងយ៉ាងម៉េចបាទអរគុណចាអរគុណលោកកលការសម្រាប់កញ្ញាចន្ទរស្មីវិញតេតងជាមួយមតិយោបល់របស់ប្រិមិត្តរបស់យើងតើកញ្ញាយល់បែបណាដែរចាអ្នកខ្ញុំសូមបន្ថែមជាមួយនឹងសំណួរដែលលោកកុលកាបានឆ្លើយមិញនិយាយទៅនេះខ្ញុំបច្ចុប្បន្នជានិស្សិតក៏មិនមែនជាមន្ត្រីជំនាញនៅខាងកលចបដែរគាត់ជាអ្នកកណីអាសនៈឬមួយក៏ចំនួនអ្នកតំណាងរាស្ត្រដែលមានសិទ្ធចូលទៅក្នុងរដ្ឋសភាដែរបើនិយាយពីការកណីចំនួនក៏អីដោយលោកគលការក៏បានលើកឡើងមិញដែរថាតែយើងកណីយើងមជ្ឈមភាគខ្ពស់បំផុតអញ្ចឹងវាត្រូវធ្វើការកណីបែងចែកជាច្រើនតនការដោយគាត់បានលើកឡើងអញ្ចឹងបើសិនជាខ្ញុំរៀបរាប់ច្រើនទៅ
វិត្រការពេលច្រើនដោយលោកកុលការបានមានប្រសាសន៍មិនដែរនេះខ្ញុំក៏មិនមានអីច្រើនដែរនេះគាត់តែជាលទ្ធផលបដិសន្ធដែលក៏ជបគាត់បានប្រកាសដែលគាត់ធ្វើគាត់ចេញមកដើម្បីឲ្យប្រជាពលរដ្ឋយើងបានដឹងអ្វីដែលជាក់ស្ដែងគឺយើងនៅចាំមើលលទ្ធផលបញ្ចប់ផ្លូវការនៅថ្ងៃទី20ខែកញ្ញាគឺជាលទ្ធផលផ្លូវការដែលយើងនឹងដឹងថាតើគណៈបកដែលគាត់ទទួលបានកៅអីដែលគាត់ទទួលបានតលែងចានំផុតហ្នឹងតើគាត់ចូលទៅការដំណែងឬមួយក៏កៅអីចំនួន125នៅក្នុងរដ្ឋសភាហ្នឹងទាំងអស់សម្រាប់តែគណៈបកគាត់មួយឬមួយក៏មានគណៈបកផ្សេងទៀតហើយគាត់មានសិទ្ធិដែលគាត់មានឱកាសចូលទៅក្នុងរដ្ឋសភាផងដែរចាស់យើងចាំមើលលទ្ថផលសម្រាប់ទាំងអស់គ្នាផងដែរដោយសារតែបច្ចុប្បន្ននេះយើងគាត់ណាជាពពៀនបដោះសានអញ្ចឹងនេះខ្ញុំក៏មិនទាន់អាចនិយាយអីឲ្យបានច្បាស់លាស់ផងដែរចា៎ខ្ញុំសូមថែមបន្តិចថាបើទោះបីជាគូជបមិនទាន់ប្រកាសលទ្ធផលក៏ដោយហើយយើងនៅមិនទាន់ដឹងថាតើរូបមន្តនៃការបែងចែកអាសនៈហ្នឹងប្រជាពលរដ្ឋមួយចំនួនក៏មិនទាន់បានយល់យ៉ាងម៉េចក៏ដោយប៉ុន្តែខាងអ្នកនាំពាក្យរបស់គណៈបកកណ្ដាលអំណាចគាត់បានសាទរនៅជាជំនះរបស់គាត់ដូចទៅហើយថាគាត់នឹងទទួលបានអាសនៈ125លើ125ហើយគាត់ក៏បាននិយាយបន្ថែមទៀតថាការបានទទួលបានអាសនៈទាំងស្រុងក្នុងរដ្ឋាភិបាលជីវវត្តសាស្ត្រដំបូងរបស់កម្ពុជានេះគឺជាការកាន់តែងាយស្រួលសម្រាប់ការធ្វើការងាររបស់គណៈបកគាត់ក្នុងរដ្ឋាភិបាលចា៎អរគុណលោកកលការភ្ជាប់ជាមួយនឹងសំណួររបស់លោកខេមរិននិងលោកវិភូលោកបានចោទជាសំណួរថាតើនៅក្នុងនាមជាយុវជនម្នាក់តើគួរតែមានវិធីសាស្ត្របែបណាឬក៏ជាការយកឃើញរបស់វាគ្មិនដែលគាត់បានសួរបានលើកឡើងខាងមុខថាតើការអនុវត្តច្បាប់ត្រូវពង្រឹងការអនុវត្តច្បាប់យ៉ាងដូចម្តេចឬក៏ជំរុញការអនុវត្តច្បាប់នឹងយ៉ាងដូចម្តេចដើម្បីឲ្យមានប្រសិទ្ធភាពអានេះខ្ញុំសូមបកគោលជូនទៅកញ្ញាចន្ទស្មីចាសសូមអរគុណបើយើងនិយាយពីការតើមានវិធីសាស្ត្រអីដើម្បីពង្រឹងច្បាប់ឲ្យមានការអនុវត្តទៅមានប្រសិទ្ធភាពយើងដឹងថាប្រទេសនីមួយៗប្រកាសច្បាប់ឡើងមកសម្រាប់ប្រជាពលរដ្ឋយើងទូទៅទាំងអស់ក៏ត្រូវគោរពតាមការអនុវត្តច្បាប់យើងមិនមែនយកច្បាប់មកសម្រាប់អនុវត្តទៅលើតាប្រជាពលរដ្ឋតូចតាចក្រីក្រហើយអ្នកធំមួយចំនួនដែលគាត់មានតំណែងខ្ពង់ដែលមានតំណែងខ្ពស់គាត់រួចផុតពីសំណាញ់ច្បាប់ឯងយើងឃើញថាបច្ចុប្បន្នទោះបីជាប្រជាពលរដ្ឋយើងមួយចំនួនហាក់បីដូចជាមិនសូវមានចំណឿទុកចិត្តទៅលើប្រព័ន្ធយុតិធម៌ក៏ដូចជាវិស័យច្បាប់ខ្ញុំគិតថាពេលខ្លះពួកគាត់នៅមានកម្រិតនៅមានកម្រិតខាងផ្នែកច្បាប់ព្រោះមួយពេលខ្លះប្រជាពលរដ្ឋយើងមួយចំនួនគាត់អត់សូវយល់ដឹងផ្នែកច្បាប់នៅពេលដែលគាត់មានបញ្ហាគាត់ចង់ដាក់ពាក្យបណ្ដឹងទៅតុលាការនៅពេលដែលគាត់សរសេរពាក្យបណ្ដឹងពេលខ្លះគាត់សរសេរអត់ត្រូវទម្រង់នៃពាក្យបណ្ដឹងអីចឹងទៅគាត់អត់បានអ្នកជំនាញខាងផ្នែកច្បាប់សរសេរឬមួយអីចឹងទៅនៅពេលដែលគាត់ដាក់ពាក្យបណ្ដឹងទៅខុសទម្រង់នៅតុលាការអញ្ចឹងតុលាការខាងហ្នឹងគឺគេទាត់បណ្ដឹងនឹងចោលហើយដូច្នេះហើយគាត់ថាតុលាការអយុត្តិធម៌សម្រាប់គាត់ណាគាត់ជាប្រជាពលរដ្ឋក្រីក្រទៅគាត់ដាក់ពាក្យបណ្ដឹងទៅអត់មានប្រសិទ្ធភាពគេអត់ដោះស្រាយគាត់ពេលខ្លះវាជាបញ្ហាមួយដែរដែលប្រជាពលរដ្ឋយើងគាត់ខ្វះការយល់ដឹងផ្នែកច្បាប់អញ្ចឹងទៅនៅពេលដែលគាត់មានបញ្ហាគាត់អាចមានប្រឈមច្រើនដោយសារតែគាត់អត់បានអ្នកជំនាញទៅប្រឹក្សាយោបល់វិភាសាអីជាដើមបើយើងនិយាយពីវិធីសាស្ត្របរិង្គការអនុវត្តច្បាប់អត់មានប្រសិទ្ធភាពយុវជនគួរតែព្យាយាមស្វែងយល់ឲ្យបានស៊ីជម្រៅតាក់ទងមួយវិស័យច្បាប់ហើយយើងច
ចូលរួមគោរពក៏ដូចជាចូលរួមអនុវត្តទាំងអស់គ្នាទាំងថ្នាក់ធំទាំងថ្នាក់កណ្ដាលថ្នាក់ទាបអីគឺយើងព្រោះថាប្រជាពលរដ្ឋបើនៅក្នុងរដ្ឋធម្មនុញ្ញគេបានចែងដែរនៅក្នុងត្រង់ជំពូកទី3នៃគេនិយាយអំពីសិទ្ធិនិងកាណិកៃរបស់ប្រជាពលរដ្ឋគេថាប្រជាពលរដ្ឋគ្រប់រូបត្រូវទទួលខុសត្រូវត្រូវទទួលនៅទង្វើរបស់ខ្លួនចំពោះមុខច្បាប់ស្មារតីគ្នាអញ្ចឹងមិនប្រកាន់ថាជាអ្នកធំអ្នកមានអំណាចឬមួយក៏ប្រជាពលរដ្ឋទុយតាច់ដែលគាត់ជាប្រជាពលរដ្ឋក្រីក្រគាត់ទទួលខុសនៅទង្វើរបស់គាត់ហើយអ្នកធំប្រព្រឹត្តខុសគឺរួចខុសពីរួចទោសពីអង្គរដែលក៏បានប្រព្រឹត្តទេទូទៅទៅគឺច្បាប់គឺត្រូវដាក់ទោសប្រជាពលរដ្ឋណាដែលប្រព្រឹត្តកំហុសទាំងអស់ដែលគាត់បានប្រព្រឹត្តឡើងនៅទង្វើណាដែលខុសដែលមានបញ្ញត្តិនៅក្នុងច្បាប់ផងដែរចា៎ចាអរគុណកញ្ញាចន្ទស្មៃសម្រាប់កុលលោកកុលការវិញតើលោកយល់យ៉ាងណាដែរចំពោះសំណួរដែលលោកខេមរ៉ានិងលោកវិភូបានលើកឡើងមុននឹងជៀបដល់សំណួរខ្ញុំហាក់ដូចជាបែកប្រធានបន្តិចប៉ុន្តែវាចូលក្នុងន័យរឿងច្បាប់មួយដែរទេសម្ដេចនាយករដ្ឋមន្ត្រីរបស់យើងក៏បានចេញនៅអភិក្រមសម្រាប់មន្ត្រីជការទៅថ្នាក់ជាតិថ្នាក់ក្រមជាតិការថ្លែងបែបនេះក្នុងមហាសន្និបាតលើកទី39នៃគណៈកម្មការកណ្ដាលបកណបប្រជាជនកម្ពុជានៅថ្ងៃទី9ថ្ងៃទី10ខែមករាឆ្នាំ2011កន្លងទៅដែលពីក្រមនោះមានខ្លឹមសារមាន3-4សំខាន់ទី1ឆ្លុះកញ្ចក់ងូតទឹកដកក្អែលព្យាបាលអញ្ចឹងមានន័យថាដោយសារតែការអនុវត្តច្បាប់ដោយសារតែមាន complaint ភាពអួតអែរបស់ប្រជាជនដែលមន្ត្រីអនុវត្តច្បាប់ខ្វះកង្វះនៅបម្រើសេវាកម្មប្រៃច្បាប់នឹងសេវាសាធារណៈទូទៅនឹងទៅដល់ប្រជាពលរដ្ឋទើបអភិក្រមនេះបានចេញហើយទៅទុំនឹងអភិក្រមនឹងបានចេញទៀតមួយរយៈនេះក៏ឃើញមានកន្លែងខ្លះគឺកំណែតម្រង់សេវារដ្ឋបាលគាត់ក៏ល្អតែកន្លែងខ្លះទៀតនៅដដែលអញ្ចឹងយ៉ាងណាមិញយុវជនរបស់យើងត្រូវធ្វើឲ្យខ្លះដើម្បីចូលរួមពង្រឹងច្បាប់នោះទី1ខ្លួនឯងផ្ទាល់ក៏ត្រូវស្វែងយល់ឲ្យបានស៊ីជម្រៅតទៅនឹងថាតើច្បាប់របស់យើងមានអីខ្លះហើយយើងខ្លួនឯងក៏ត្រូវដើរតួនាទីក្នុងការគោរពច្បាប់សិនដែរមុននឹងយើងឈានដល់ការរីកគុណគេទូយ៉ាងដូចយុវជននេះខ្លះនៅក្នុងវេទិកាសកលសាធារណៈផ្សេងតែតែនឹកឃើញថាអញ្ចេះមិនល្អអញ្ចេះមិនល្អប៉ុន្តែអាចបានធៀបខ្លួនឯងឆ្លោះចោលខ្លួនឯងថាតើខ្លួនឯងនឹងយ៉ាងម៉េចអញ្ចឹងយ៉ាងណាមិញទាំងអ្នកអនុវត្តច្បាប់ទាំងអ្នកគោរពច្បាប់ទាំងអ្នកធ្វើច្បាប់ក៏ត្រូវតែអនុវត្តត្រូវតែគោរពទាំងអស់គ្នាបាទពីព្រោះបើយើងគ្រាន់តែនិយាយប្រាប់គេឲ្យខ្លួនឯងអាចបានធ្វើឲ្យនេះផងហើយតែខ្ញុំនិយាយនេះខ្ញុំក៏ទទួលស្គាល់ដែរព្រោះច្បាប់យើងមានដល់ជិត500ហើយខ្ញុំខ្លួនឯងក៏មិនទាន់បានអានទាំងអស់ផងគ្រាន់តែរដ្ឋធម្មនុញ្ញខ្ញុំអានចប់ហើយមិនទាន់ដឹងថាខ្លឹមសារមួយមួយអានចប់ហើយប៉ុន្តែគ្រាន់ថានៅតែមិនទាន់យល់ថាខ្លឹមសារមួយមួយមានន័យថាម៉េចផងកន្លែងខ្លះណាអញ្ចឹងចោះមកប្រជាពលរដ្ឋហើយយើងក៏មិនអាចធ្វើខ្លួនឲ្យខ្លាចទៅជាប្រជាពលរដ្ឋល្អអត់ខ្ចោះ 100% បានទេប៉ុន្តែគ្រាន់ថាយើងត្រូវកាត់បន្ថយកន្លែងណាដែលវាប៉ះពាល់ដល់សង្គមកន្លែងណាដែលប៉ះពាល់ដល់កិត្តិយសសេចក្តីថ្លៃថ្នូររបស់អ្នកដទៃបាទនឹងមួយតើតើទៅនឹងរឿងច្បាប់មួយដែរក៏ខ្ញុំសូមលើកមាត្រា49នៃរដ្ឋធម្មនុញ្ញក៏បាននិយាយដែរថាប្រជាពលរដ្ឋខ្មែរគ្រប់រូបត្រូវតែគោរពរដ្ឋធម្មនុញ្ញនិងគោរពច្បាប់អញ្ចឹងពាក្យថាប្រជាពលរដ្ឋខ្មែរគ្រប់រូបមិនបានសង្កត់ធ្ងន់ថាតើតែប្រជាពលរដ្ឋដែលមិនមានចុកកថាបកិច្ចរាជការទេមិនមែនទេកាលណារដ្ឋធម្មនុញ្ញបានចែងថាមន្ត្រីប្រជាពលរដ្ឋគ្រប់រូបសំដៅទៅលើទាំងអស់គ្នាទាំងនាយករដ្ឋមន្ត្រីទាំងប្រធានរដ្ឋាភិបាលក៏ដោយទាំងតំណាងរាស្ត្រក៏ដោយទាំងព្រះមហាក្សត្រក៏ដោយទាំងតឡាការក៏ដោយគឺជាប្រជាពលរដ្ឋខ្មែរគ្រប់រូបហើយដែលត្រូវគោរពច្បាប់និងគោរពរដ្ឋធម្មនុញ្ញនិងគោរពច្បាប់ទាំងអស់គ្នាបាទហើយតទៅទៅនឹងរឿងនីតិសោត
យោងតាមរបាយការណ៍ផ្សេងៗក៏បាននិយាយដែរថាភាគរយនៃការអនុវត្តច្បាប់បរទេសកម្ពុជាយើងមានការថយចុះខ្លាំងពោលគឺយើងគិតទៅដល់ website មួយរបស់ខាងចក្រភពអង់គ្លេសគឺ Freedom House ក៏គាត់បាននិយាយដែរថាប្រទេសខ្មែរយើងមានការបំពេញច្បាប់ច្រើនទៅលើអ្នកដែលអនុវត្តច្បាប់ហ្នឹងគឺប្រើប្រាស់សិទ្ធិរបស់ខ្លួនប្រើប្រាស់អំណាចនៅក្នុងដែនសមត្ថកិច្ចដែលគាត់ជាមន្ត្រីរាជការហ្នឹងទៅបំពេញទៅដល់ប្រជាពលរដ្ឋដោយវាខុសពីច្បាប់បាទហើយប្រទេសកម្ពុជារបស់ថាតូចមានខេត្តក្រុងដល់ទៅ25មែនប៉ុន្តែឧទាហរណ៍ថាខ្ញុំជាអ្នកធ្វើការងារអង្គការសង្គមស៊ីវិលអញ្ចឹងទៅខេត្តផ្សេងប្រព័ន្ធរដ្ឋបាលគេផ្សេងទៅខេត្តមួយទៀតប្រព័ន្ធរដ្ឋបាលផ្សេងហើយបាននិយាយត្រូវធ្វើស្តង់ដារច្រើន3 4 5យ៉ាងម៉េចគ្រាន់តែស្តង់ដារមួយយើងពិបាកធ្វើការមួយគ្នាបាត់ហ្នឹងចុះតាមស្តង់ដារច្រើនអញ្ចឹងបានថាវាដូចជាពើខ្លះច្បាប់តទៅនឹងអត្តន័យច្បាប់នោះវាអាស្រ័យទៅលើមាត់នៃការនិយាយរបស់អាជ្ញាធរមូលដ្ឋានផងដែរពីព្រោះជាបទផ្សោតដូចខ្ញុំមិននិយាយច្រើនព្រោះដោយសារតែអ្នកធ្លាប់ធ្វើការងារជាមួយអាជ្ញាធរថ្នាក់ក្រមទៀតដឹងហើយសកម្មភាពខ្លះយើងត្រូវរត់ការត្រឹមថ្នាក់ឃុំឲ្យយើងរត់ការត្រឹមថ្នាក់ខេត្តសកម្មភាពខ្លះត្រូវការរត់ការត្រឹមថ្នាក់ខេត្តឲ្យយើងមកឃុំវិញអញ្ចឹងវាក្លាប់ទៅក្លាប់មកអញ្ចឹងអញ្ចឹងក៏សូមឲ្យយុវជនរបស់យើងតាមដានជំរុញឲ្យតាមដានក្នុងការយន្តការក្នុងការតាមមើលថាតើការតាក់តែងច្បាប់នឹងវាប្រសិទ្ធយ៉ាងម៉េចហើយការអនុវត្តច្បាប់មានប្រសិទ្ធយ៉ាងម៉េចហើយថាតើរវាងទ្រឹស្ដីហើយនឹងការអនុវត្តនឹងវាស៊ីសងគ្នាយ៉ាងម៉េចបានបាទអរគុណចាអរគុណលោកកលការប្រិមត្តជាទីមិត្តយើងបានធ្វើការតាមដានស្ដាប់ជាច្រើនតាំងពីដើមទីមកតាក់ទងជាមួយនឹងការអនុវត្តច្បាប់ក៏ដូចជាការបង្កើតច្បាប់មួយចំនួនដែលវាគ្មិនបានលើកឡើងយើងងាកមកតាក់ទងជាមួយនឹងការគោរពច្បាប់វិញម្ដងនេះខ្ញុំសូមសួរទៅលោកស៊ុនម៉ៃសុផាន់ណាសម្រាប់លោកជាយុវជនផ្ទាល់តើនាពេលបច្ចុប្បន្នលោកយល់តើលោកតាមសំតោសតាមរយៈការសង្កេតឃើញរបស់លោកតើការចូលរួមរបស់យុវជននៅក្នុងការគោរពច្បាប់នេះមានច្រើនដែរឬទេហើយនៅក្នុងនាមលោកជាយុវជនម្នាក់តើគួរធ្វើបែបណាដើម្បីឲ្យការគោរពច្បាប់នេះការគោរពច្បាប់មានប្រសិទ្ធភាពចាសូមអញ្ជើញលោកបាទអរគុណសម្រាប់ការសម្រាប់យុវជនក្នុងការចូលរួមគោរពច្បាប់គឺមានច្រើនហើយក៏មានមួយចំនួនតូចដែលគាត់មិនសូវនឹងគ្រប់ច្បាប់ផងដែរដោយសារតែតាមការយល់ឃើញរបស់ខ្ញុំណាដោយសារតែការគេថាការអនុវត្តច្បាប់ឬក៏មានច្បាប់មួយចំនួនដែរយើងមិនសូវមានផ្សព្វផ្សាយឲ្យគាត់ពួកគាត់ដឹងអញ្ចឹងការអនុវត្តច្បាប់ក៏មានអាគុតការគ្រប់តាមច្បាប់ក៏មានមិនសូវគ្រប់តាមច្បាប់ក៏មានដូចជាការច្បាប់ចរាចរណ៍ច្បាប់គ្រឿងញៀនឬច្បាប់អំពើហិង្សាផ្សេងផ្សេងយុវជនយើងតែមាននៅក្នុងករណីហ្នឹងណានឹងជាអត្តបទនីតិការមើលឃើញរបស់ខ្ញុំហើយបើចង់ឲ្យច្បាប់ការអនុវត្តច្បាប់មានប្រសិទ្ធភាពលុះត្រាតែច្បាប់នឹងបានផ្សព្វផ្សាយជាសាធារណៈដឹងឮឬក៏មានប្រព័ន្ធអីផ្សេងៗដែលយើងត្រូវផ្សព្វផ្សាយឲ្យពួកគាត់យល់ដឹងអំពីច្បាប់ដើម្បីឲ្យមានប្រសិទ្ធភាពហើយយុវជនខ្លួនឯងហ្នឹងក៏ត្រូវតែគោរពច្បាប់ឲ្យបានល្អដើរតួជាពលរដ្ឋល្អយុវជនល្អមួយសម្រាប់ដើម្បីផ្សព្វផ្សាយច្បាប់ឲ្យពួកគាត់គ្រប់តាមបាទអរគុណចាអរគុណលោកផាណាអសម្រាប់កញ្ញាចិនរស្មីវិញតើកញ្ញាយល់បែបណាដែរហើយការចូលរួមរបស់យុវជនក្នុងការគោរពច្បាប់នេះតើកញ្ញាឃើញថាមានច្រើនដែរឬទេចាសម្រាប់ជាទស្សនៈរបស់ខ្ញុំផ្ទាល់ខ្ញុំយល់ថាការអនុការគោរពច្បាប់របស់យុវជនរបស់យុវជននៅពេលបច្ចុប្បន្នបើយើងនិយាយពីពាក្យថាយុវជននៅក្នុងច្បាប់ស្ដីពីការអភិវឌ្ឍយុវជនកម្ពុជាយើងកំណត់អាយុត្រឹម15ដល់30ឆ្នាំអញ្ចឹងយើងមើលកម្រិតអាយុ15ដល់30ឆ្នាំខ្ញុំឃើញថាយុវជននៅពេលបច្ចុប្បន្នការអនុវត្តច្បាប់របស់គាត់ក៏នៅមានកម្រិតនៅឡើយដែរមិនទាន់ជាទ
ូលំទូលាយឬច្រើនប៉ុន្មានទេអឺសូមលើកយកច្បាប់ចរាចរណ៍ផ្លូវគោកយើងឃើញថាច្បាប់ចរាចរណ៍ផ្លូវគោកនៅពេលបច្ចុប្បន្នដាក់មកអនុវត្តរត់បន្តខ្លាំងមែនទែនប៉ុន្តែយុវជនយើងមួយចំនួនគាត់នៅតែរឹងតឹងនៅតែមិនគោរពទៅតាមច្បាប់ដែលគេដាក់ឲ្យអនុវត្តឲ្យគោរពគាត់នៅតែប្រព្រឹត្តផ្ទុយទៅនឹងបញ្ញត្តិច្បាប់ដែលគាត់បើកបរដោយមិនពាក់មួកដោយមិនដាក់កញ្ចក់ឬមួយក៏មិនពាក់ខ្សែក្រវាត់មិនដាក់ខ្សែក្រវាត់ដូចជាដើមនេះគឺវាឆ្លោះប្រចាំងមួយផ្នែកទៅលើសកម្មភាពរបស់យុវជនដែលការអនុវត្តដែលការគោរពច្បាប់របស់គាត់ហ្នឹងគឺនៅមានកម្រិតនៅឡើយចា៎ចុះតាក់ទងជាមួយនឹងប្រសិទ្ធភាពតើក្នុងនាមកញ្ញាជាយុវជនតើកញ្ញាមានវិធីសាស្ត្របែបណាដើម្បីឲ្យយុវជនដូចគ្នាគាត់គោរពច្បាប់ហើយមានប្រសិទ្ធភាពតាមទៀតផងចាសម្រាប់អ្នកខ្ញុំផ្ទាល់ដើម្បីឲ្យការគោរពច្បាប់នឹងមានប្រសិទ្ធភាពជាដំបូងក្នុងនាមយើងជាយុវជននឹងយើងគួរតែស្វែងយល់គួរតែយល់ដឹងពីច្បាប់នឹងឲ្យបានច្បាស់ឲ្យបានទូលំទូលាយសិនព្រោះពេលខ្លះយើងមើលទៅបកគលមួយចំនួនយើងថាគេធ្វើខុសប៉ុន្តែយើងភ្លេចមើលខ្លួនឯងថាតើខ្លួនឯងហ្នឹងគោរពច្បាប់អនុវត្តច្បាប់បានពេញលេញបានល្អហើយឬនៅមុននឹងយើងរៀបធៀបទៅនឹងបុគ្គលដទៃទៀតខ្ញុំគាត់ថាខ្លួនយើងសំខាន់បើសិនជាគឺអ្វីៗគ្រប់យ៉ាងគឺផ្ដើមចេញពីខ្លួនយើងផ្ដើមពីបុគ្គលម្នាក់ទៅទើបធ្វើឲ្យមានការរីកចម្រើនទៅនឹងផ្នែកការអាគោរពច្បាប់នឹងឲ្យមានប្រសិទ្ធភាពការគោរពច្បាប់មិនសំដៅទៅលើតាយុវជនទេគឺយើងប្រជាពលរដ្ឋគ្រប់រូបដែលរស់នៅលើទឹកដីប្រទេសកម្ពុជាគឺយើងត្រូវគោរពច្បាប់ទាំងអស់គ្នាផងដែរចា៎ចា៎អរគុណកញ្ញាចន្ទនិស្ម័យដោយសារតែពេលវេលារបស់យើងនាងខ្ញុំសូមឲ្យលោកកុលការជួយសង្ខេបខ្លីបន្តិចតាក់ទងជាមួយនឹងសំណួរដែលនាងខ្ញុំបានលើកសួរមិញបាទជារួមទៅយើងដឹងហើយថាប្រជាពលរដ្ឋយើងមួយចំនួនគាត់មិនទាន់យល់ដឹងពីច្បាប់ដូច្នេះយើងត្រូវតែយើងជាអ្នកដែលយល់ដឹងខ្លះហ្នឹងទោះបីយើងមិនដឹងទាំងស្រុងក៏ដោយយើងគួរព្យាយាមបញ្យល់ប្រជាពលរដ្ឋហើយមិនបាច់គិតថាតើតាជាសាខាតាឡាតើមានកម្មវិធីវិសុទ្ធអញ្ចឹងទេជួបម្នាក់និយាយម្នាក់ជួបពីរនាក់និយាយពីរនាក់តាមផ្លូវតាមទីសាធារណៈជួបបងប្អូនក្រុមគ្រួសារអីយ៉ាងជាដើមបាទហើយមួយទៀតត្រូវតាមដានយន្តការក្នុងការតាក់តែងច្បាប់ក្នុងការអនុវត្តច្បាប់ហើយជាពិសេសប្រសិនបើមានកម្មវិធីសាខាតាឡាកម្មវិធី event អីព្រឹត្តិការណ៍សំខាន់ដែលយើងអាចចូលទៅដើម្បីកែតម្រូវប្រដានឧស្សាហ៍ដំអ្នកអនុវត្តច្បាប់នោះគឺយើងត្រូវតែផ្ញើសារសម្លេងរបស់យើងហើយខ្ញុំគិតថាគ្រប់ក្រសួងស្ថាប័នមួយចំនួនគាត់មានបណ្ដាញសង្គមមាន Facebook មានអីផ្សេងៗហ្នឹងយើងអាច comment ចូលដល់ comment ចូលក្នុង chat ហ្នឹង comment បណ្ដៅទៅថានេះឃើញមន្ត្រីជការនៅម្ដុំនេះម្ដុំនេះធ្វើការងារមានបានល្អដោយសារចេះហើយមានប្រមូលផ្ដតាំងដាក់ចូលនឹងខ្ញុំគិតថានេះជាយន្តការមួយដែលធ្វើឲ្យការអនុវត្តច្បាប់របស់យើងកាន់តែល្អហើយបើសិនបើគាត់មិនមានការដោះស្រាយនោះគាត់នឹងមានបញ្ហាប្រឈមជាមួយនឹងអ្នកដែលជាប្រជាពលរដ្ឋដូចគ្នាផងដែរបាទចាអរគុណលោកកុលការដោយសារពេលវេលារបស់យើងបានមកដល់ហើយគណៈពេលនេះកម្មវិធីសម្លេងសង្គមស៊ីវិលរបស់យើងនេះព្រឹកថ្ងៃសៅរ៍នេះក៏ដល់ពេលបញ្ចប់ដូច្នេះនាងខ្ញុំក៏សូមថ្លែងអំណរគុណដល់ប្រិមិត្តដែលបានធ្វើការខកចូលរួមក៏ដូចជា comment នៅក្នុង Facebook page របស់ Confrae ហើយជាពិសេសនោះគឺអរគុណដល់វាគ្មិនទាំង3រូបដែលបានចំណាយពេលដ៏មានតម្លៃរបស់វាគ្មិនអញ្ជើញចូលរួមក្នុងកម្មវិធីតើឬមិនតើនៅព្រឹកថ្ងៃសៅរ៍នេះផងដែរចាកម្មវិធីតើឬមិនតើរបស់កម្មវិធីសម្លេងសង្គមស៊ីវិលនេះព្រឹកថ្ងៃសៅរ៍នេះសូមអរគុណសូមគោរពលា